តស្សៈភិក្ខវៈតោអរហៈតោសម្មាសម្ពុទ្ធាសនេមោសัพភិក្ខវៈតោអរហៈតោសម្មាសម្ពុទ្ធាសនេមោអរហៈតោសម្មាសម្ពុទ្ធាសរិគិរិយាណមស្សការថ្វាយបង្គំព្រះករុណាចូលមានដល់ព្រះដំមានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរញាយាធរទាំងពួងដោយចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយណាសូមថ្វាយបង្គំព្រះរតនត្រ័យថ្វាយបង្គំព្រះអង្គគ្រូរីមចន្ទរាហើយសូមចម្រើនពរចំពោះញាតិញោមទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះថ្ងៃ200ខែអាសាឍឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី22កក្កដា2024ព្រោះថ្ងៃនេះពេញមួយថ្ងៃញាតិញោមនៅខាងភ្នំពេញចេញពីភ្នំពេញញាតិញោមមកពីអាមេរិកសម្រាប់នៅសៀមរាបចេញពីសៀមរាបញាតិញោមនៅប៉ោយប៉ែតចេញពីប៉ោយប៉ែតអាត្មានៅខ្ចាស់ចេញពីខ្ចាស់ទៅភ្នំព្រះឥឡូវត្រឡប់ពីភ្នំព្រះមកវិញទាំងអស់គ្នាហើយទៅបីប្រើពេលវេលាហាក់ដូចថាច្រើនយ៉ាងដូច្នេះក្តីប៉ុន្តែហត់កាយតែសុខចិត្តមែនទេហ្នឹងហើយជាពិសេសបងតារាលីមនិងបងប្រុសខារ៉ុលយ៉ាខារ៉ុលបានជើញមកកាន់ទឹកដីកម្ពុជាណា You are warmly welcome to Cambodia and ហើយបានមើលទស្សនកិច្ចនៅវត្តធម្មលង្ការាមភ្នំព្រះស្រុកថ្មពួកខេមទីមានជ័យកាលពីរសៀលមិញនេះសុខចិត្តទេណាសុខចិត្តសុខចិត្តអីខ្លះបាទណែនៅភ្នំព្រះហ្នឹងកន្លងមកអាត្មាតែងប្រាប់ដល់អ្នកទៅដល់ហ្នឹងថាគោលការណ៍ដឹកនាំហ្នឹងមានអសរអ3អ3ទី1អប់រំទីនោះនឹងប្រែក្លាយទៅជាមណ្ឌលអប់រំផ្នែកសមាធិពោះនៅព្រៃអទី2អភិរក្សរក្សាការពារព្រៃនិងការពារដីរបស់រដ្ឋហ្នឹងហើយអទី3អភិវឌ្ឍណាធ្វើម៉េចឲ្យកន្លែងនឹងរីកចម្រើនកន្លែងណាអត់ដូចថាព្រៃរីករិលយើងដាំថែមទៅកន្លែងណាអត់ផ្លូវឡើងលើភ្នំយើងធ្វើផ្លូវដូចយើងទៅឃើញអញ្ចឹងណារៀបចំណាហើយដល់ពេលយើងធ្វើបានក្នុងអទាំង3ហ្នឹងនឹងមានអទី4ការអស្ចារ្យដូចបងប្រុសមានភាសាមិញអស្ចារ្យដល់ពេលអស្ចារ្យហើយមានអចុងក្រោយទី5ហ្នឹងអបអសាទោហើយ
ចឹងក្រោយនេះ congratulation អាដូច្នេះនឹងនៅឯនោះយើងបានរៀបចំបានដូចដែលយើងបានទៅឃើញទាំងអស់គ្នាហើយមានអីអីហ្នឹងហើយឥឡូវឆ្នាំនេះមានប្រសង់ចាំព្រះវសា11អង្គដែលមានគូសោតស្ដាំលោកដឹកនាំដែលឡាយនៅទីនេះមានកូកា3ដែរទី1អប់រំដូចគ្នាគឺយើងបដោះបដាលនេះមើលសាមណែរនេះនឹងបដោះបដាលវិទូចទូចទី2គឺផ្សព្វផ្សាយចំណេះដឹងនៅពេលដែលមានការចេះដឹងហើយគឺលោកចូលរួមផ្សព្វផ្សាយទៅតាមសាលារៀនហើយមណ្ឌលកុមារកំព្រាគឺយើងតែងតែបញ្ចូលធម៌អីចឹងណាជួយផ្សព្វផ្សាយព្រះធម៌ព្រះវិន័យពុទ្ធសាសនាហ្នឹងហើយដល់ទី3គឺអភិវឌ្ឍកសាងដូចយើងបានឃើញហើយយើងមើលមិញណាហ្នឹងហើយមានព្រះវិហារមានសាលាបាលីមានសួនច្បារមានកុដិមានសាលាសពគ្រប់ហ្នឹងចឹងមានតែ3ហ្នឹងទេតាំងពីចាប់ដើមមកយើងដើរតាមគោលការណ៍ទាំង3ហ្នឹងបានធ្វើឲ្យវត្តយើងមានដល់រាល់ថ្ងៃនេះហើយតែងតែបដោះបដាលជាពិសេសគឺវិស័យអប់រំនេះមុននឹងកេនព្រះអង្គគ្រូរីមចន្ទរាចង់សាករបងទឹកតេះអត់ដឹងថាចេះទេណាមិញប្រាប់ថាចេះទេអញ្ចឹងសាកមើលបន្តិចមើលដើម្បីស្នងលោកគ្រូរីមចន្ទរាស្នងលើទៅតំណើបានហើយមិនចំណេះដឹងស្នងខាងនោះណាមុនទៀតតាមសពេកវេតាឡាតាសមាសម្បទេសាឡមសារាឡតាសមាសម្បទេសាឡមតាឡាតាសមាសម្បទេសាមកឡាតនសាវណៃមីទៅផៃគុំញៀមបកណាសហាថ្វាយបង្គំលោកលោវត្តលោចតកាវបសាសារាខ្យាមិនគុំលោកខណាផងហើយមិនសំផៃគុំលោកចាណាគឺចារាផងចម្រើនពរញាតិហើយពរញាតិញោមណាញោមចេញមកវត្តខ្ចាស់ញាតិនៅពីអាមរេចញោមពីអាមរេចញោមខ្ញុំបាញ់ញោមប៉ែប៉ែតញោមប៉ិនប៉ិនហ្នឹងឯងតោះទៅទៀតទេពីអីចង់ទេវិញតោះមុនអស្មាសំទេទៅមូវីគេតែគ្នាចាក់តាក់ស្អីគេគេធាក់គ្នាចូលទៅអូតោះស្អីក៏ស្អីតាមមកគេធាក់គ្នាចូលទៅសំរែមកគេធាក់គ្នាចូលទៅទឹកនឹងមីកពើទឹកនឹងមីកពើធំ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 ប៉ុនធំប៉ុនណាតាមានអាយញោមមានតាំងអាកូនមានតាំងម៉ៃកពើម៉ែកពើកូនពខ្ញុំចាំអានប្រេតខ្ញុំហ្មងមែនទេអ្នកប្រេតជិតមកមួយទៀតហ្នឹងខ្ញុំរត់ដល់ហើយហើយមានតាំងត្រីទៀតខ្ញុំហើយកពើហ្នឹងអត់ចាស់ស៊ីទេខ្ញុំកពើស្លូតកពើហ្នឹងស្លូតខ្ញុំកពើស្លូតអត់ចាស់ស៊ីអី
ក៏ពើគេយកមកបលែងញោមក៏ប៉ុណ្ណឹងគេរកទេវីហើយមានថ្មញោមក៏ពើគេយកមកប្រែងពើអត់ថ្មីមិនទេគេប្រែកាឡាគេប្រែកាឡាភេជ្ជកពើកពើប្រែងហ្នឹងគេប្រែកាឡាអោប្រែកាឡាចាំកពើក្នុងទឹកហ្នឹងអត់មានសត្វអីទេកពើទៅគេប្រែកាឡាត្រៃតែគេប្រែកាឡាដែរអឺមកហើយមកទៀតគេប្រែកាឡាដែរមិនខាងហើយមកទៀតហើយហើយកពើកពើហ្នឹងកពើគេកាឡាកពើគេកាឡាហើយជើងចឹងគេសាប់លូចគេសាប់លូចសាប់កឹងកដោយលូចហើយគេចាំតែគ្នាទៅហើយធ្លាក់ចូលក្នុងទឹកហើយស្អកគេកពើហើយកពើធ្លាក់ទឹកហើយមនុស្សធ្លាក់ទឹកទៅហើយកពើអត់ខាំហើយកពើប៉ះកហើយមនុស្សប៉ះកទៅកពើកពើមនុស្សថាអីកពើគេបដាក់បាត់គេកាឡាសោះមនុស្សថាយ៉ាងណាអត់ប្រឡងទេអីអត់មទនីទេអត់មទនីទៅធ្វើមកមីទេវៈទេវៈស្វាប្រាណកែមកក៏ទៅញុំមនុស្សថាតបទេវតាសំទេវតាទាំងបបារសានមេសពតិសពសមេសទៅសង្ឃាវេវេនដោយអាភេណៃប្រសង្ឃទពសេសថាបានទៅស្រ័យទាំងឡាយជាមានដល់អ្នកមកស្វាសវេរីសាធុសាធុសាធុស្អកសបើមកណាចឹងណែចឹងបន្តទៀតនេះក៏នឹងបានឱកាសប្រគេនដល់ព្រះអង្គគ្រូរីមចន្ទរាព្រះអង្គគ្រូមានទស្សនៈទានឬធម្មីកថាត្រង់ណាដែលផ្សារភ្ជាប់នឹងសង្គមផ្សារភ្ជាប់នឹងជីវិតរស់នៅប្រចាំថ្ងៃចែករំលែកជាធម្មទានដល់ពុទ្ធបរិស័ទដែលបានជើញសម្រាប់ថ្ងៃនេះគឺយើងសម្រាប់នៅក្នុងសន្តាគារពិភពលោកគឺសម្រាប់នៅក្នុងវត្តហើយវត្តយើងវត្តណែហ្វាយស្តាយ៉ាណែគឺតែផ្ទះបន់មួយយើងក្រុមពុទ្ធបរិស័ទមកពីអាមេរិកហើយនឹងអ្នកផ្វាយផាត់គេទៅវិញចាប់ធោះទៅវិញហើយអញ្ចឹងនៅអ្នកភ្នំពេញហើយតែបន់ពីរហ្នឹងមានអ្នកខាងកំពង់ចាមស្នាក់នៅពេញមែនទែនអញ្ចឹងរាល់ថ្ងៃនេះគឺថាភ្ញៀវមកពីនេះពីនោះមកគឺយើងទទួលស្វាគមន៍ទាំងអស់ហើយញោមខ្លះក៏ជើញពីខេត្តនេះខេត្តនោះទៅហើយញោមខ្លះមកពីក្រៅប្រទេសមានថ្ងៃមុននោះអាមេរិកដែរនៅខាងមេរីឡែនហើយមានបារាំងមានអីមកស្នាក់នៅអញ្ចឹងគឺថាវត្តយើងបានផ្ដល់នៅសេចក្តីសុខទាំងផ្លូវកាយបានសម្រាកសម្រានលក់ស្រួលហើយនៅផ្លូវចិត្តមានពធស្ដាប់អញ្ចឹងសូមរតនីព្រះអង្គគ្រូដើម្បីបានចែករំលែកនៅអ្វីដែលនាំមកនៅចំណេះដឹងហើយនឹងបានយកទៅគោរពប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃសូម
អរធនានិមន្តសូមអនុមោទនីសូមគោរពលោកគ្រូជាប្រធានហើយបានពរញោមគ្រប់គ្នាដែលចូលរួមស្ដាប់នៅរាត្រីនេះយើងចែកការសន្ទនានឹងចេញទី2ដំបងដៃអាមាភិបនឹងបញ្យលពីខ្លឹមសារមានប្រយោជន៍ផ្សេងផ្សេងចង់បង្ហើយក្រោយចាំឲ្យញោមសួរសំណួរអាហ្នឹងវាទៅជាការសន្ទនាណាថ្ងៃមិញហ្នឹងអាមាចាំបាននៅសំណួរដល់ដែលញោមមកពីអាមេរិកគាត់ឆ្ងល់អំពីការធ្វើព្រះពុទ្ធរូបនិយមបែរមុខទៅខាងកើតណាប្រារព្ធរឿងហ្នឹងអាត្មានឹងយកការនិយម3យ៉ាងនៅក្នុងពុទ្ធសាសនាហ្នឹងយកមកបញ្យលញោមស្ដាប់ពុទ្ធសាសនាគេមានការនិយម3បែបទី1គេឲ្យឈ្មោះថាការនិយមធម៌ញោមពាក្យថានិយមមានន័យថាភាគច្រើនមនុស្សចូលចិត្តណាមនុស្សជាចិត្តធ្វើបែបណាមនុស្សដោយច្រើនគេមើលប្រមាណដោយច្រើនគេមិនគិតលើបុគ្គលម្នាក់ទេតែគេមើលដោយរួមដោយច្រើនហ្នឹងមនុស្សពេញចិត្តទៅលើអីប្រតិបត្តិបែបណាអាហ្នឹងគេថាការនិយមតើពុទ្ធសាសនាគេនិយមអីប្រសិនបើយើងមើលក្នុងពេលឥឡូវយើងអាចនឹងមិនឃើញជាក់ស្ដែងទេប៉ុន្តែប្រសិនបើសម្លឹងទៅក្នុងអតីតកាលពុទ្ធសាសនាគេនិយមធម៌មួយបែបគឺការសន្ទនារាល់ការជួបជុំគ្នានៃពុទ្ធសាសនិកអ្នកកាន់ពុទ្ធសាសនាភាគច្រើនគេចំណាយពេលទៅលើការរៀនសូត្រញោមមើលនៅក្នុងកិច្ចរបស់ពុទ្ធគេថាពុទ្ធកិច្ចណានៅក្នុងកិច្ចរបស់ពុទ្ធព្រះសម្ពុទ្ធយប់ឡើងព្រះអង្គសឹងភ្ញាក់ពីយប់ប្រមាណជាម៉ោង3ម៉ោង3ភ្ញាក់ពីយប់យើងហ្នឹងឬក៏ម៉ោង 3:04 ហ្នឹងព្រះសម្ពុទ្ធក្រោកហើយហើយរឿងដែលត្រូវធ្វើទី1ត្រូវធ្វើការត្រួតមើលថាតើថ្ងៃហ្នឹងត្រូវជួយនរណាប៉ុន្តែចំណុចនេះបានតែប្រពន្ធទេសាវកធម្មតាធ្វើមិនកើតទេអត់មានសមត្ថភាពគេថាភាពពិសេសដោយឡែកដែលយើងមិនអាចដូចទេនៅវាដូចអ្នកភ្នែកមុតនិងអ្នកភ្នែកមិនមុតអញ្ចឹងមិនអាចធៀបគ្នាបានទេដូច្នេះព្រះសម្ពុទ្ធពេលព្រឹកនិយាយស្រួលស្ដាប់មកថាធ្វើកិច្ចមួយគឺត្រួតមើលថាគួរជួយនរណាហើយនៅពេលដែលព្រះអង្គដឹងថាណានាគេគួជួយហើយទោះបីថាម្នាក់ក៏ដោយម្នាក់នឹងនៅចម្ងាយប៉ុណ្ណាក៏ដោយម្នាក់នឹងនៅក្នុងចំណោមចំណោមមនុស្សបែបណាក៏ដោយត្រូវតែសម្រុកទៅហើយអត់ចោលទេហើយសេចក្តីព្យាយាមនៅក្នុងការជួយប្រុសសត្វរបស់ពុទ្ធមានលក្ខណៈពិសេសថែមទៀតខុសពីមនុស្សទូទៅបើអស់តែយើងយើងទៅជួយណានាល្មមល្មមបើមានរឿងដល់ខ្លួនយើងរៀថយមែនអត់យើងចាប់ដើមថយចិត្តខ្លួនឯងចាប់ដើមតូចចិត្តថយចិត្តហើយការជួយរបស់មនុស្សយើងទៀតសោតមានពេលខ្លះទៅយើងជួយខ្លាំងស្រ័យមើលបរិស័ទដែរដូចថាធម្មទេសនាអញ្ចឹងបរិស័ទនឹងក្រាន់បាល់ទៅវាទេសច្រើនទៅបរិស័ទនឹងរៀងខេលខៈទេហូពីវិញម៉ាត់អញ្ចឹងមកពុទ្ធជនអាចអញ្ចឹងទីខោអាចនឹងអញ្ចឹងប៉ុន្តែសម្ពុទ្ធអត់ទេទោះបីបុគ្គលម្នាក់ឬមនុស្សរាប់លានស្ដាប់ក៏ដោយធម្មទេសនានឹងត្រូវមានកម្លាំងស្មើគ្នាការព្យាយាមក្នុងការទេសណាអត់មានតែ1 2ខ្ជិល2 3ម៉ាត់បានអត់មានអញ្ចឹងឯងមនុស្សច្រើនប៉ុណ្ណាទេសនាឲ្យមហាក្សត្រស្ដាប់ក៏ដោយទេសនាឲ្យអ្នកទៀនស្ដាប់ក៏ដោយគឺការព្យាយាមមានទំហំប៉ុណ្ណាគ្នា
កាយចិត្តទៅដាក់ប៉ុនគ្នាក្តីជាយឹមប៉ុនគ្នាឲ្យតម្លៃប៉ុនគ្នានេះជាលក្ខណៈនៃការជួយរបស់ព្រះហើយលក្ខណៈមួយទៀតដែលយើងគួរតែរៀនសូត្រដែរជាគតិរបស់សង្គមយើងអាចរៀនសូត្របានពេលដែលព្រះសម្ពុទ្ធត្រូវទៅជួយនរណាទោះបីថានៅក្នុងចំណោមជួនបែបមិនដែរព្រះអង្គអត់កង្វល់ថាអ្នកក្បែរខាងនោះយ៉ាងម៉េចទេកង្វល់ថាជួយបានគឺជួយដូចថាមានតែមួយក្នុងចំណោមមនុស្សរាប់ពាន់រាប់ម៉ឺនអ្នកទៀតដែលអាក្រក់ក៏ត្រូវទៅយកដែរអាត្រង់ឡៃនោះយើងគួររៀនសូត្រដែរញោមមានពេលខ្លះការជួយមនុស្សមិនត្រូវយកប្រមាណចំនួនពេកទេយើងភាកច្រើនច្រើនប្រមាណចំនួនហេបានតិចពេកខ្ជិលទៅកន្លែងហ្នឹងអ្នកយល់បានម្នាក់ពីរហើយអ្នកមិនយល់ឲ្យវងវាយពេញហ្នឹងយើងគិតដល់រឿងហ្នឹងយើងរៀថយបាត់ហើយតែប្រពន្ធអត់អញ្ចឹងទេទោះបីថាមានជនតែម្នាក់ហើយអ្នកបដិសេធរាប់ពាន់រាប់ម៉ឺនក៏ដោយក៏ត្រូវតែធ្វើដែរដែលអត់កង្វល់ថាអ្នកក្បែរខាងហ្នឹងយ៉ាងម៉េចទេអានេះយើងគួររៀនសូត្រដែរក្នុងរឿងការជួយមនុស្សវាតសង្វាតបន្តិចដល់ពេលកិច្ចបន្ទាប់អំពីនោះចេញទៅបិណ្ឌបាតហេតុអីបានការបិណ្ឌបាតនឹងរាប់ថាជាពុទ្ធកិច្ចដែរគ្រាន់តែទៅរោចង្ហាន់ឆាន់សោះព្រោះនៅក្នុងការបិណ្ឌបាតរបស់ព្រះវាមានចំណែកក្នុងការឲ្យបន់ដល់សត្វលោកវាផ្លែងពីយើងទៅរកស៊ីនៅញោមមិនមានតម្លៃប៉ុនគ្នាណាហេអញទៅបិណ្ឌលោកទៅបិណ្ឌបាតព្រះទៅបិណ្ឌបាតអញទៅរកស៊ីចូលមកកិច្ចប៉ុនគ្នាអត់ចង់ឯងការរកស៊ីវាជាការដូរប្រយោជន៍ហើយគ្មានសេចក្តីល្អក្នុងនោះទេទោះបីថាឧទោយើងរកស៊ីដើម្បីជួយចិត្តភ្ញៀវយើងចេះថែមថយក៏ដោយក៏រាប់ថាសេចក្តីល្អមែនទេណាអានឹងការថាភាពឆ្លាតក្នុងការរកស៊ីប៉ុន្តែមិនកុសលទេមិនសេចក្តីល្អអីទេអាហ្នឹងហ៎ឧទោយើងគិតថាមិនអាចបើតូបគេនិយាយមិនព្រោះទេភ្ញៀវមិនសូវចូលតូបយើងនិយាយព្រោះតិចមកយើងគិតអញ្ចឹងជាសិល្បៈក្នុងការរកស៊ីណាប៉ុន្តែកុំច្រឡំថាអាហ្នឹងធ្វើបន់មែនទេណាបន់មិនកើតងាយចុងទេហើយដែរបានជាការបិណ្ឌបាតរបស់ព្រះនឹងរាប់ថាជាពុទ្ធកិច្ចដែរដោយសារថាពេលព្រះតែបិណ្ឌបាតម្ដងសត្វដែលថ្វាយទានដល់ប្រពន្ធនឹងកុសលចិត្តដែលកើតដល់ពួកគេវាជួយពួកគេអញ្ចឹងណាអាចនិយាយបានថាមនុស្សដែលធ្លាប់ជ្រះថ្លាចំពោះព្រះតែម្ដងនោះពួកគេមិនធ្លាក់អបាយភូមិរាប់សែននៃជាតិតែរឿងនេះពិបាកយល់គ្រាន់ថាក្នុងពុទ្ធសាសនាមានបញ្ជាក់មកអញ្ចឹងដូច្នេះការចេញបិណ្ឌបាតម្ដងស្មើនឹងជួយមនុស្សសម្រាប់ជនដែលមានភាពល្ងងក្នុងរឿងហ្នឹងពួកគាត់នឹងសម្លឹងឃើញកាលណាយើងឈលឬផលប្រយោជន៍ខ្លួនឯងខ្លាំងពេកហ៎យើងទៅជាសម្លឹងក្នុងការវោហវែងហើយព្រះមកបានបាត់យកបាយវាអញហ្នឹងជួយត្រង់ណាវិញអញ្ចឹងណាយើងឃើញតម្លៃនៃដុំបាយឃើញចំនួននៃដុំបាយហ្នឹងថាវាសំខាន់អញ្ចឹងយើងមិនឃើញថាតើការជួយឲ្យសត្វទៅកើតក្នុងឋានសួគ៌ហ្នឹងវាធំលើអាដុំបាយមួយចានរបស់យើងប៉ុណ្ណាទេតែសម្រាប់ពួកអ្នកយល់អ្នកធ្លាប់មានកុសលធម៌ក្នុងចិត្តអ្នកមានសប្បុរសធម៌ក្នុងចិត្តពួកគេនឹងយល់រឿងហ្នឹងញោមពេលយើងបើកវងកញ្ចក់បន្តិចពេលយើងឲ្យទានដល់ណាម្នាក់បើសិនបើគេសួរថាណែឯងឲ្យទានហើយបានអីមកវិញបើសិនបើគេសួរអញ្ចឹងណាទោះបីថាគេសួរខុសក៏ដោយអ្នកឲ្យទានទាំងឡាយត្រឡប់បានអីមកវិញនៅក្នុងបច្ចុប្បន្នភាពអត់និយាយខាងមុខឯងអត់និយាយបរលោកអីមើលឃើញនិយាយថាឲ្យទានហើយបានអីវិញអូពួកគេសួរលេងអញ្ចឹងណាអានឹងវាស្តៀងនឹងការហិតផ្កាអញ្ចឹងណាពួកអ្នកហិតផ្កាទាំងឡាយបានអីមកវិញទទួលតែអារម្មណ៍មែនអត់វាអត់មានស្អីដែលវាចូលមកអញ្ចឹងជាវត្ថុជារូបិយឲ្យយើងឃើញទេវាទទួលបានតែអារម្មណ៍សប្បាយរីករាយទេពួកអ្នកឲ្យទានទាំងឡាយបើឲ្យទានត្រឹមត្រូវពួកគេមិនមែនបានស្អីដែលត្រូវបានមកវិញទេវាបានត្រឹមតែទទួលអារម្មណ៍ល្អទៅប៉ុណ្ណឹង
ដូចខ្ញុំជួយគេអារម្មណ៍ល្អប៉ណ្ណឹងមែនទេអ្នកដែលអ្នកដែលគេពិបាកទៅយើងពិបាកភ្នែកតាមនោះដល់ពេលយើងបានជួយគេទៅវាបានតែអារម្មណ៍ល្អប៉ណ្ណោះអានោះគេហៅថាការទទួលបានជាក់ស្ដែងប៉ុន្តែកុសលធម៌វាមិនមែនឲ្យផលតាមនឹងទេគ្រាន់ថាបើយើងចង់រកថាតើភាពជាក់ស្ដែងឲ្យទានទាំងឡាយបានស្អីមកវិញវាបានត្រឹមតែសុខចិត្តហ្នឹងប៉ណ្ណោះពួកអ្នកដែលមិនយល់អំពីរឿងទានច្បាស់ពួកគាត់គិតថាការឲ្យទាននេះវាជាការដូរដូចយើងទម្លាប់ដូររកស៊ីដោះដូរអញ្ចឹងដាក់នេះបាននេះដាក់នេះបាននោះសោះតែថ្ងៃក្រោយមកគាត់មិនដឹងរឿងហ្នឹងគាត់អាចនឹងជួបថ្លៃទានពួកការឃើញគាត់ឃើញថាការថ្លៃទានវាជាការខាតតែម្ខាងវាទៅសលឹងអញ្ចឹងវិញអញឃើញនៅអស់ម្ខាងឃើញតែទទួលប៉ុន្តែធម្មតាមនុស្សដែលមានចិត្តចំណូលជួយគេពួកគេមិនដែលគិតអញ្ចឹងឯងអាក្តីសុខដែលពួកគេបានក្នុងផ្លូវចិត្តហ្នឹងពួកគេយកវានឹងយើងមិនបាច់និយាយរឿងអានិសងផ្សេងផ្សេងក្នុងបរលោកទេព្រោះធម្មតាថាកណានិយាយរឿងខាងមុខពិបាកឲ្យមនុស្សយល់បានណាយកមកអាងកើតទេប៉ុន្តែបើយើងពីភាពជាក់ស្ដែងមកនិយាយគឺយើងចេះប៉ុណ្ណឹងថាអ្នកឲ្យទាននឹងឡាយបានតែសុខចិត្តដោយតែពួកហិតផ្កាអញ្ចឹងវាមានបានអីចូលច្រមុះទេវាបានតែសុខចិត្តនៅពេលដែលប្រសាមពុទ្ធទៅបិណ្ឌបាតម្ដងសត្វលោកឡើងឋានសួគ៌រំឈ្នះដោយសារកម្មបិណ្ឌបាតរបស់ព្រះដែលហើយទៅសំបីជន់តែបានឃើញតែម្ដងជន់ពួកខ្លះដែរញោមបានថ្វាយទៀនព្រះត្រឹមតែឃើញទេត្រឹមតែបានឃើញជ្រះថ្លាងព្រះឬក៏លើកដៃថ្វាយអង្គុំពីយ៉ាងណាណាពួកគេក៏មិនធ្លាក់ទៅក្នុងអបាយភូមិរាប់កោនចិត្តដែរអានុភាពផ្លូវចិត្តនោះវាខ្លាំងចង់អានុភាពផ្លូវចិត្តក្នុងធម្មជាតិចិត្តយើងនោះវាខ្លាំងចង់ប៉ុន្តែពិបាកឲ្យសត្វលោកទាំងឡាយយល់និងទទួលយកបានឲ្យពេញចិត្តវាណាជាធម្មតាកាលណាពួកយើងនឹងងងយើងអាចនឹងពេញចិត្តតែស្អីដែលយើងមើលឃើញទេពីច្រើនណាការពេញចិត្តរបស់យើងតូចធំឡើងខ្ពស់ទៀតគឺចំពោះតែស្អីដែលយើងអាចមើលឃើញទេតែចំពោះធរទាំងឡាយដែលជាធររាវជាស្អីដែលយើងមើលមិនឃើញវាបាក់ពេញចិត្តដែរមែនអត់ឧទោដូចយើងគេពណ៌នាថាអានេះសងបុណ្យវិញជិះឲ្យពេញចិត្តយ៉ាងម៉េចបើយើងមិនដឹងផងមែនណាប៉ុន្តែទោះយើងពេញចិត្តឬមិនពេញចិត្តបានឬមិនបានតែធម្មជាតិនោះវាមានអញ្ចឹងរឿងកុសលតែមកគណៈសោះពីគណៈសោះឲ្យសัตว์លោកកើតក្នុងឋានសួគ៌37ដង38ដងកើតជាទេវតាប្រមាណដែលលោករៀបរាប់ក្នុងសិភៅនោះមិនមែនជារឿងចាឲ្យតែបានទេប៉ុន្តែជាការនិយាយតាមសច្ចភាពគាត់ថាសัตว์លោកវាពិបាកទទួលយកបើសិនបើតែអានត្រង់នឹងទៅឃើញថាវាដូចជាហួសពេកស្អីគេជ្រះថ្លាចំពោះសមណៈព្រាមតែម្ដងសោះមិនធ្លាក់អបាយភូមិរាប់ជាតិអញ្ចឹងឃើញទេនឹងពិបាកណាស់ដល់ពេលនៅក្នុងការទៅបិណ្ឌបាតនោះមានការនិយមនៅស្ដាប់ធម៌ទេសនាម្ដងទៀតញោមដឹងនៅពេលដែលសម័យព្រះបិណ្ឌបាតមិនមែនសូត្រធម៌ដូចយើងទេណាគាត់ថាយើងឥឡូវមិនមែនខុសទេគាត់ថាវាមិនមែនដូចយ៉ាងបើថាគេដាក់បាតអញ្ចឹងពោលគាថាជាការបញ្យល់ពីវិមានហើយក៏ដាក់ហួសទៅរបៀបអញ្ចឹងណាពោលពីស្អីមួយដែលមានការបញ្យល់ខ្លីសង្ខេបទៅក៏ដាក់ទៅហួសទៅគេមិនសូត្រដូចយើងទេម្យ៉ាងសម័យដើមគេនិយាយភាសាបាលីដូចគ្នាលើដូចថាយើងនិយាយខ្មែរនឹងខ្មែរហ្នឹងមានបបាក់អីយល់មែនអត់អង់គ្លេសនឹងអង់គ្លេសមិនបបាក់អីយល់តែមកដល់សម័យយើងសូត្រធម៌បាលីមិនមែនភាសាយើងទេណាសូម្បីតែអ្នករៀនបាលីដូចគ្នាក៏មិនដឹងស្ដាប់ថាម៉េចផងមកចុះតរមយោធម្មតាដូច្នេះការសូត្ររបស់យើងវាភាគច្រើនមិនសូវកើតប្រយោជន៍ប្រហែលនេះសម័យព្រះគេមិនសូទេគេលោញោមមិនដឹងអាត្មាប្រាប់គឺគេគ្រាន់តែពោលបញ្យលហើយក៏ទៅមុខបាត់ទៅ
អញ្ចឹងឃើញការនិយមស្ដាប់ធម៌មួយទៀតដល់ពេលក្រោយពីការបិណ្ឌបាតបើព្រះចូលមកសម្រាកក្រោមដើមឈើឬក៏តែនឹងមានមនុស្សចូលមកសួរទៀតហើយចូលមកសួរបញ្ហាពួកពូអ្នកខ្លះចិត្តមកសួរពេលថ្ងៃនិយាយដូចតែយើងឥឡូវដែរទេយើងទៅលេងលោកទៅវត្តណាទៅជួបលោកពេលថ្ងៃសៀលអញ្ចឹងហើយតើការចូលទៅជួបព្រះភ្លាមអត់មានកិច្ចដតីក្រៅអំពីការសន្និធិធម៌ទេគេគេនិយមហ្នឹងមិនដូចយើងទៅដល់ភ្លាមមានអីប៉កាយអត់កន្លែងហ្នឹងអត់អញ្ចឹងណាហ្នឹងហើយសួរអញ្ចឹងអត់មានទេសំនួនបែបហ្នឹងអត់ជាសំនួនរបស់បរិស័ទដល់ត្រឹមត្រូវទេបរិស័ទសម័យមុនវិច្ឆិកាសំនួនទេប៉ុន្តែមានប្រតិសន្ធារៈខ្លះដែរដូចនាងវិសាខាអញ្ចឹងគាត់គិតមិនខ្ញុំដឹងនាងវិសាខាគាត់គិតមិនអញ្ចឹងពេលដែលគាត់រៀបចូលវត្តម្ដងបើគ្មានរបស់ជាប់ដៃគាត់ចូលអត់ចុះហ៎មិនណាប្រកបគាត់ទេប៉ុន្តែជាអារម្មណ៍របស់គាត់ពួកគាត់ទឹកថាឲ្យតែគាត់ចូលវត្តម្ដងហើយណាក៏សាមណេរេវតៈមើលដៃគាត់ដែរក៏មានលោកនេនមើលដែរថាឧបាសិកានឹងមកមានអីខ្លះយកមកតែញោមធ្វើឧបដ្ឋវត្តយូរទៅចូលវត្តទៅលោកសលឹងអញ្ចឹងហើយញោមមកមានអីមកយកមកដល់ពេលអញ្ចឹងនាងវិសាខាគាត់មិនចូលវត្តដៃទៅទេម្យ៉ាងគាត់ជាអ្នកមានមកណាតែគាត់ទៅហើយណាក៏យកទឹកខ្មុំទៅជាមួយស្ករអំពៅយើងសប្ងៃស្រីមានកាហ្វេស្អីខ្លះទៅទៅដោះគោអាហ្នឹងបើសិនតែយើងធៀបណាឧបាសកបាសិកាសម័យមុនបើគេចូលវត្តមានតែវត្ថុតិចតួចជាប់ដៃក្រៅប៉ុណ្ណឹងវិញទៅបំណងនឹងការសួរបញ្ហាទេអត់មានស្អីដតីទេការចូលទៅក្នុងវត្តអារាមក្នុងនៃបែបហ្នឹងអត់ចេះខុសហាក់ចេះសាប់សូន្យទេប៉ុន្តែយើងមើលភិកច្រើនយើងចូលទៅជួបសាមណៈព្រាហ្មណ៍ភិកច្រើនហ្នឹងយើងទៅវិច្ឆ័យអានឹងទៅទេអត់ទេទៅនិយមរឿងផ្សេងណាខ្ញុំស្គាល់ពាក្យនិយមទេទៅនិយមអីផ្លែកផ្លែកនឹងការនិយមឯណានោះទៅធ្វើអីណាផ្លែកផ្លែកប៉ុន្តែប្រហែលអ្នកដែលនិយមថាអាចបានជួបគ្នាគួរតែនិយាយគ្នាអញ្ចឹងមិនសូវនិយមគ្នាដល់ពេលយើងនិយមខុសវាអត់ចម្រើនសម័យមុនគេរៀនសូត្រគ្រប់ទីកន្លែងអញ្ចឹងសូម្បីតែអ្នកចូលទៅរកព្រះក្រោយបានបាតក្រោមដើមឈើក៏គេសួរដែរគេទៅសួរបញ្ហាដែរសន្តានាពីបិមាត់អញ្ចឹងទៅនៅពេលថ្ងៃអាសៀលប្រសាមពុទ្ធបើកវេទិកាសម្ដែងធម៌ប្រោបរិស័ទវត្តចេតពនធំហ្នឹងមិនដូចវត្តហ្នឹងទេណាធំណាស់ធំជាងវត្តហ្នឹងអាគីវិញអាត្មាមិនដឹងជាដល់ទំហំដីប៉ុណ្ណាក៏ដឹងថាធំពូហេតុអីពូផ្ទុកលោក5000អង្គមិនតិចទេហើយខ្ញុំគិតមើលបរិស័ទនៅក្នុងក្រុងទៅស្ដាប់ធម៌រាល់តាល្ងាចស្ងាត់ស្ងាត់ក្រុងមិនមែនទៅធម្មតាណាហើយវត្តវាមិនឆ្ងាយពីក្រុងផងទៅម្ដងអាចថាស្ងាត់ក្រុងឬទៅផ្អើលក្រុងពេលដល់ម៉ោងគេស្ដាប់ធម៌ម្ដងយើងអាចឈរពីលើផ្ទះទៅឃើញគេដើរទៅដូចយើងដើរទៅមើលលខោនអញ្ចឹងរបៀបអញ្ចឹងលោដល់អ្នកឆ្ងាស់អ្នកខ្លះឆ្ងល់ថាគេទៅណារាល់តាល្ងាចប្លែកប្លែកអញ្ចឹងដល់ពេលអញ្ចឹងពេលល្ងាចសម្ដែងធម៌ទេសនាទៀតហ่ะឃើញនិយមចាយពេលវេលាទៅលើការសម្ដែងធម៌ទៀតហ่ะដល់ពេលល្ងាចចាប់ផ្ដើមងឹតសម្ដែងធម៌ទេសនាដែរប៉ុន្តែប្រោភិក្ខុនិងវិហូណៃដូរអត់សម្ដែងធម៌ប្រោបរិស័ទដែរប៉ុន្តែក៏ដូរមកវិហូណៃម្ដងដល់ពេលរៀងយប់បន្តិចដល់បសនាជាមួយទេវតាយប់ជ្រៅយ៉ាងនឹងបន្តិចដល់បសនាជាមួយព្រហ្មជាដើមហ្នឹងតែមានអមនុស្សដែលមកអំពីភពផ្សេងហ្នឹងដោយអំណាចបច្ចេកទេសអធិនុភាពរបស់គេគេមកអំពីទីផ្សេងហ្នឹងគេមកសួរធម៌ព្រះ
ប៉ុន្តែគេមកសម័យតែមានព្រះទេភិកច្រើនពួកគេចាត់ទុកថាស្ថានទីរបស់មនុស្សដូចអណ្ដៅដូចប្រគុណអាចចឹងបើករណីមិនចាំបាច់គឺគេមិនមកទេកើតជាចងល់នៅក្នុងប្រសូតមួយមួយតែនិយាយថាទេវតាទាំងឡាយមកហើយឈរហើយសួរធរសួរបញ្ហាចប់ក៏ត្រឡប់ទៅវិញឡើងអង្គុយទេកើតជាលោកពយល់ថាហេតុបានពួកអស់ហ្នឹងមកមិនសូវជាអង្គុយថាពួកគេមានកិច្ចបញ្ញត្តិបើគ្មានភាពចាំបាច់ទេលោកវាថាបើយើងជ្រុះខ្សែកចូលប្រគុណទេចុះរើសទេគ្មានហេតុផលអីដែលសោកសង់ទៅអង្គុយប្រគុណលេងទៅចែកមួយអ្នកនឹងប្រគុណអញ្ចឹងអត់ទេដូច្នេះសម័យតើមានព្រះមនុស្សសំខាន់ណាទៅពួកគេរវល់យើងហើយរវល់ទាំងព្រះនោះតិចថារវល់ពិខោចុះអត់ទៀតមករវល់ឯណាបរិស័ទអីអត់ទេរវល់ទាំងព្រះអង្គទៅទៀតព្រមជន់ខ្ពស់ឬក៏ប្រអិនឯហ្នឹងមកស្ងាត់ស្ងាត់ជួនកាលទៅក៏មានអាការៈម្ដងមួយកាលទៅមានពលឺក្នុងវត្តអញ្ចឹងទៅចែងចាំងទៅចាំងក្នុងប្រកណ្ដកត់ឬក៏ចាំងមកក្រៅទៅមានគេឃើញម្ដងមួយកាលអញ្ចឹងប៉ុន្តែមកដើម្បីតែសួរបញ្ហាធម៌ទេបើមិនមានភាពចាំដាច់អត់មកទេហើយមកសម័យព្រះទៀតដូច្នេះខ្ញុំសួរនេះឯងលេងមើលតើអស់ត្រឹមយើងហ្នឹងអរិទ្ធានីអញ្ជើញពួកគេមកគេមកជួបយើងដីវិញឆ្ងល់ចេះទេវតាព្រំអីអីណាបើខ្ញុំមាននិស័យសូមជួបគេសួរជួបយើងអត់យើងកម្រិតយើងគេជួបអត់សប្ដងថ្ងៃយើងគ្រាន់តែជួបឯកឧត្តមលោកជំទាវជួបលោកបាក់ផងមែនអត់យើងគួរចេះខ្មាស់គេងល់អាចប្រហែលអាយនេះចង់ជួបគេជួបអីប្រហែលព្រះគេមកតែសម័យព្រះផងតែមិនមកជួបយើងខ្ញុំជួបរឿងអីទាំងរូបសម្បត្តិទាំងទ្រព្យទាំងចំណេះដឹងទាំងគុណធម៌គេលើសទាំងអស់ឲ្យគ្មានពាក់ព័ន្ធចក្រានជើងឆ្នាំងអីយើងផងហើយទេសុខសុខបានមកតាមថែយើងគ្រប់ទឹកគ្នាអញ្ចឹងតាមមើលតាមថែមជប់មឈរចេះតែនិយមផ្ដេសផ្ដាសអញ្ចឹងបានមិនសូវពឹងខ្លួនឯងតែលប់ញុំអញ្ចឹងយូរយូរទៅខ្លួនឯងនៅសល់តែ 50% ទេលោតាគេនាំជំនឿអីមកថែមទៀតណាខ្លួនឯងសល់ 10% វាច្រើនដល់តែមែនទៅបដែតខ្លួនដូចអាចម្ដុំហ្មងតែតាមទឹកទៅណាទៅទៅទៅណាទៅទៅស្រាច់ទៅវាសនាចាត់ប្រទេសអញមិនមិនទៅស្រាច់នេះគេចាត់អញ្ចឹងតំលាប់ក្នុងការចេះតែសវារគេទាំងដែលសវាបានសោះណានិយមខុសនៅមើលការនិយមនិយមណាស់តែនិយមខុសគឺអញ្ចឹងសម័យមុនគេនិយមធោះគេនិយមការសន្តានាបើយើងនិយាយជាកតិសង្គមយុវជនក្នុងសង្គមនិយមការរៀនបានសុខចម្រើនមែនអត់ញោមមើលសហរដ្ឋអាមេរិកមុននឹងគេបានទៅអញ្ចឹងគេនិយមការរៀនសហរដ្ឋអាមេរិកវាដើមក៏ថិតក្រោមអាណានិគមគេដែរមិនមែនឯករាជ្យមិនមែនរុងរឿងឯងពីដើមទីទេនៅក្រោមអាណានិគមអង់គ្លេសដូចគ្នាគេដាក់កម្រៀបពីលើអញ្ចឹងដែរប៉ុន្តែពុយសាគេមានកំណើតដោយសារដូនតាគេបង្រៀនត្រូវគេនិយមត្រូវគេនិយមការរៀនដល់ពេលក្រោកឡើងគេក៏សាងប្រទេសខ្លាំងទៅជាងម្ចាស់អាណានិគមអង់គ្លេសនោះទៅទៀតហើយគេរីកសាយភាយទៅជាមហាអំណាចអញ្ចឹងយើងមិនទៅបច្ចេកឯងគេតែចង់និយាយថាបច្ចេកអំពីមូលថាគេនិយមការរៀនដល់ពេលយើងចង់តែចម្រើនមិននិយមការរៀនដូនតាយើងសម័យមុនគាត់និយមការរៀនដល់ពេលគាត់និយមការរៀនបានគាត់រុងរឿងដល់ពេលយើងមិននិយមការរៀនទេតែចង់រឿងរងដូចគាត់អញ្ចឹងណាចេះតែចង់រុងរឿងតែមិននិយមការរៀនសាសនាយ៉ាងដែរដល់ពេលសាបសូនលងងទៅលងងទៅរឿងច្រើនទៅច្រើនទៅមកពីមនយមការរៀនពុំសូវរៀនទៅខ្ញុំសូវដឹងអីទេពិបាកនិយាយគ្នាពីឆ្វេងស្ដាំស្ដាំទៅឆ្វេងដល់ពេលផុតអំពីការដោះប្រស្នាជាមួយទេវតាមេព្រំយប់ជ្រៅប្រសាមពុទ្ធសឹងទៀត
ហើយការសាងរបស់ព្រះខុសពីយើងមិនមែនដេកលក់ភ្លឹងដូចយើងបាទដៃបាទជើងទេជាការចូលទៅក្នុងឈានសំងំហើយក៏វិលជុំបែបហ្នឹង45បែបភាសាបរិស័ទសម័យមុនពេលណាគេជួបគ្នាម្ដងគេប្រើរូបកិច្ចគឺការសន្ទនាធម៌ខ្ញុំមិនថាមានអីក៏ដោយខ្ញុំមើលអាត្មារៀបរាប់ស្ដាប់ណាណានាកើតកូនសម័យមុនបើណានាមួយដេកសំល្អចាញ់កូននិមន្តលោកមកម្ល៉េះធោះហើយមកពីដេកសំល្អបានមុនមកម្ល៉េះធោះគេត្រឡប់ទៅទាញអារឿងបែបហ្នឹងមកដាក់នឹងវិញពេលគេមានកွာគេថ្វាយទៀនប្រារព្ធខួបកွာគេពេលគេប្រសូតបុត្រអូនិមន្តប្រសងមកថ្វាយទៀនសន្ទនាធម៌ដីស័យដីសាថ្ងៃប្រសូតបុត្រកើតកូនណាហើយដល់ពេលដល់កិច្ចចោះតិចកូនមានកិច្ចចោះតិចកូនដាក់ឈ្មោះកូនទៀតដាក់ឈ្មោះកូនក៏ធ្វើអញ្ចឹងចោះតិចកូនក៏ធ្វើអញ្ចឹងមង្គលការក៏ធ្វើមនុស្ស Hello hello អីនឹងណាគេទៅអញ្ចឹងហ្នឹងសប្ដងថ្ងៃយើងកម្មវិធីទៅពេញពងច្រើនណាមែនទេហត់ឲ្យបែកយើងដល់ពេលការរៀនសូត្រការសួរនាំកន្លះម៉ោងយ៉ាងច្រើនមែនទេចំណែកកិច្ចរវល់ក្រៅពីការរៀនសូត្រចង់មកអាទិត្យវាចង់វិញយើងអត់សូវនិយមត្រូវអាហ្នឹងគេថានិយមធម៌សម័យនោះមួយទៀតគេថានិយមកិច្ចបន្ទាប់ពីនិយមធម៌និយមកិច្ចតើគេនិយមកិច្ចអីនៅក្នុងពុទ្ធសាសនាខ្ញុំមើលហេតុនេះបានគេបង្កើតវិសាបូជាមីកបូជាអាសាលហបូជាឬក៏បុណ្យសាសនានេះបុណ្យសាសនាតើពួកគេធ្វើដើម្បីអីពួកគេយល់ថាការធ្វើកិច្ចបែបហ្នឹងវាជាមង្គលមិនមែនចេះតែធ្វើឲ្យទៅរួចពីដៃណាអោះឥឡូវដូចយើងនិយាយអំពីវិសាបូជាអញ្ចឹងវិសាបូជាគេបដារូបទៅលើអីវិសាបូជាគេប្រារព្ធទៅលើព្រះសម្ពុទ្ធប្រសូតត្រាស់ដឹងព្រះនិព្វានឬអីផ្សេងទៀតណាហើយតែបានត្រូវនឹកដល់រឿងព្រះអង្គប្រសូតនឹកដល់រឿងព្រះអង្គត្រាស់ដឹងរឿងនឹកដល់រឿងព្រះនិព្វានទៅអីរំលឹករឿងហ្នឹងទៅអីញោមគេបង្រៀនមនុស្សឲ្យចេះតាពុទ្ធសាសនិកគេប្រារព្ធខួបនៃការកើតរបស់ព្រះព្រោះពួកការកើតនៃព្រះជាមនុស្សសំខាន់មែនអត់ញោមព្រះកើតមួយមនុស្សសំខាន់សម្រាប់ផែនដីហ៎មែនដូចយើងយើងកើតដីកើតដីមិនសំខាន់ទេទៅវិញស្អីក៏គ្មានណាគេខ្វល់ខ្វាយដែរមែនអត់ប៉ុន្តែព្រះកើតមួយគឺជាបុគ្គលនាំសន្តិភាពដល់ផែនដីមិនមែនត្រឹមតែផែនដីផងដូច្នេះពុទ្ធសាសនិកគេរំលឹកខួបគេរំលឹកការកើតរបស់ព្រះហ្នឹងគឺគេបង្រៀនឲ្យមនុស្សឲ្យចេះសាទររឿងហ្នឹងឲ្យចេះសាទរចំពោះបុគ្គលអញ្ចឹងណាមានបុគ្គលអញ្ចឹងកើតឡើងគេកើតបិតិផ្ទុយវិញបើមានមនុស្សអក្រក់កើតឡើងគេភ័យគ្រប់គ្នាមិនអញ្ចឹងដំណើរត្រូវគឺអញ្ចឹងបើមានមនុស្សអក្រក់កើតយើងគ្រប់គ្នាត្រូវភ័យអូយស្រុកអញមនុស្សអក្រក់កើតវាកាន់ការងារធំហើយឲ្យតែវាឡើងតំណែងឲ្យតែវាកើតមកម្ដងពិបាកតែមកអាហ្នឹងដំណើរហ្នឹងត្រូវហ៎ពួកវាត្រូវតែអញ្ចឹងផ្ទុយមកវិញបើមានមនុស្សអក្រក់កើតក្នុងសង្គមយើងមិនចេះភ័យដំណើរហ្នឹងខុសយល់ទេបើមានមនុស្សអក្រក់កើតក្នុងសង្គមហើយមនុស្សអក្រក់ធ្វើកិច្ចធំក្នុងសង្គមថាបើយើងមិនចេះភ័យមិនចេះព្រួយនឹងជាដំណើរខុសផ្ទុយមកវិញដល់ពេលមានមនុស្សល្អកើតឡើងក្នុងសង្គមមានអ្នកប្រាជ្ញក្នុងសង្គមអានឹងយើងនិយាយទៅតែសង្គមមានបុគ្គលមានសមត្ថភាពក្នុងសង្គមគេបង្រៀនមនុស្សសាទរជននឹងពូជននឹងវាជាទីពឹងដល់មហាជនអញ្ចឹងដែរគេនិយមកិច្ច
អាវិសាបូជានឹងគេមិនចេះធ្វើណាមិនធ្វើឲ្យតែបានបានអីចឹងទេអ្នកខ្លះគាត់មិនយល់ទៅនឹងមកបន្ទូងរឿងនឹងផងនឹងធ្វើអីទេបុណ្យនេះតិចបុណ្យនោះទេតាមពិតគេបង្រៀនមនុស្សអញ្ចឹងបុគ្គលដូចជាព្រះកិសាតអញ្ចឹងខ្ញុំឃើញនៅក្នុងកិច្ចនៃធ្លាប់ទៅចូលរួមវិសាបូជាដែលលោកនំសូត្រគេថាជ័យយកោណាគេសូត្របាច់ផ្កាដែលចូលរួមសូត្របាច់ផ្កាគេអត់ជ័យយោហេពុទ្ធស័កស្រីមតោអញ្ចឹងដែលលើលើនេះអាយ៉ាងមានរសច្ចៈអីជាដើមនោះអានឹងគេសាទររឿងអីសាទរព្រះត្រាស់ដឹងថាទៅទាំងពីរមកសាទរព្រះកើតឡើងនឹងព្រះត្រាស់ដឹងពួកការកើតរបស់ព្រះមានពីរបែបទី1កើតកំណើតបន្ទាប់មកកើតការត្រាស់ដឹងអញ្ចឹងប៉ុន្តែបើអត់មានកម្មអត់មានកំណើតក៏មិនត្រាស់ដឹងដែរអញ្ចឹងរួមចូលគ្នាគេសាទរថាព្រះអង្គនឹងឈ្នះមារសត្រូវបានត្រាស់ដឹងអញ្ចឹងទេវតាក៏គេសាទររឿងនឹងព្រមក៏គេសាទររឿងនឹងតាមពិតខ្ញុំទេវតាមានព្រមការនិយមរបស់ពួកគេគឺគេនិយមអ្នកប្រាជ្ញទេតែយើងចេះនិយមរត់ចូលជើងគេបើគេមានមិនគេទៅធាក់យើងងប់ខ្ញុំសម័យនេះបើថាឧទោបមនុស្សម្នាក់គេនិយមអ្នកចេះដឹងហើយសាប់តែយើងមិនយល់ពីគេសោះទៅនិយមតោងជើងគេគេប្រហែលមិនឧទោបខ្ញុំជាអ្នករៀនសូត្រមួយអ្នកយល់ដឹងហើយខ្ញុំនិយមតែអ្នកចេះដឹងទេនិយមតែបុគ្គលមានតម្លៃនិយមតែបុគ្គលលះបង់អីចឹងណាហើយសាប់មានជនមកវងមកមកតោងជើងចឹងណាមកសុំកែលៀងជើងខ្ញុំឲ្យអត់ខ្ញុំសុំហិតមេជើងតិចមកក្អោបណាស់ចឹងខ្ញុំឲ្យទេនងដូចគ្នាខ្ញុំសពថ្ងៃនេះយើងប្រាថ្នាប្រាថ្នាពរប្រាថ្នាជ័យពីរឿងអមនុស្សទាំងឡាយនោះរបៀបចឹងរបៀបនេះសុំហិតជើងគេឲ្យគេមិនប្រោមចឹងពួកគេមិនឡប់ដូចយើងចឹងទេតែយើងទៅវាណាស់ខ្លួនយើងមិនដឹងកើតអីដឹងណានាគេពឹងរៀនថយទៅនិយមយកអស់ទៅណាដូច្នេះការនិយមកិច្ចនៅក្នុងពុទ្ធសាសនិកឬបែបពុទ្ធសាសនាគេនិយមធ្វើកិច្ចប្រារព្ធរំលឹកអ្នកត្រាស់ដឹងរំលឹកការកើតរបស់បុគ្គលសំខាន់ហើយចោះរឿងបរិណិព្វានវិញតាមពិតទៅបរិណិព្វាននឹងមិនមែនវិសាខបូជានឹងគេធ្វើកិច្ចនឹងដើម្បីសាទរទេពួកបរិណិព្វានវាជារឿងសោកសៅមែនទេការបរិណិព្វានវាជារឿងសោកសៅរបស់ព្រះវាសោកសៅរបស់បរិស័ទប៉ុន្តែដែលគេទាញនៅកិច្ចបរិណិព្វានចូលមកដោយសារការបរិណិព្វាននឹងរាប់ទៅចូលក្នុងថ្ងៃនឹងដែរវាចំថ្ងៃគ្នាពុទ្ធសាសនិកពីមុនគេធ្វើវិសាខបូជាគេធ្វើប្រារព្ធទៅកិច្ចពីរទេនិញោមគឺគេកាសាតោការត្រាស់នឹងការកើតរបស់ព្រះរួមចូលគ្នាតែមួយចុះគេមិនមែនសាតោអីជាមួយនឹងការបរិណិព្វានទេមកដល់យើងឥឡូវទាញការបរិណិព្វានចូលមកតែសម័យមុនគឺគេសាតោការត្រាស់ដឹងជាសំខាន់អាសាលហបូជាឬក៏មៀកបូជាណាប្រារព្ធទៅលើកិច្ចនៃការកកើតប្រសងកើតពធប្រារព្ធទៅលើកិច្ចនៃការកកើតឡើងនៃសាសនាពុទ្ធសាសនាគេនិយមកិច្ចអញ្ចឹងនៅក្នុងកម្មវិធីណាប្រារព្ធដោយកិច្ចអញ្ចឹងមានញុំបាច់ទៅវាឡងបាច់បើកអីញុំមើលហេតុអីយើងគិតអីល្អិតរឿងតូចតូចតែយើងរំលងគិតយើងអាចយល់ខុសហេតុនេះបានជានៅក្នុងកិច្ចជួបព្រះជួបអីយ៉ាងទៅគេធ្វើបាច់ផ្កាគេដាក់ថ្វាយនេះថ្វាយនោះតើធ្វើដើម្បីអីបាញ់ទឹកអប់សោតធរយើងធ្វើតែបានឬយ៉ាងម៉េចវាចំណេញវាខាតឬយ៉ាងម៉េចតាមពិតទៅមិនមែនធ្វើឲ្យបានទេណានៅក្នុងពុទ្ធសាសនាគេមានការយល់ឃើញចេះបើនិយាយពីការយល់ឃើញត្រូវខ្ញុំគិតមើល
អាត្មាឧបមាថាដូចភ្លើងទៅចុះឧទោបបើព្រះគង់នៅឧទោបឥឡូវព្រះអង្គគង់នៅទៅហ្នឹងហើយញោមចូលទៅថ្វាយទៀនចូលទៅបូជាព្រះដោយចិត្តជ្រះថ្លាយើងគិតថាកុសលបុណ្យណាឧទោចុះបើព្រះព្រះអង្គព្រះនិព្វានមែននៅសល់តែចពោនៅសល់តែបាទនៅសល់តែរូបតំណាងប៉ុន្តែអរូបតំណាងវត្ថុតំណាងទាំងអស់ហ្នឹងវានៅតែទាញផ្លូវចិត្តរបស់យើងឲ្យនៅតែពេញចិត្តដដែលឧទោដូចភ្លើងដែលឆេះឲ្យរលត់ទៅវិញនៅសល់តែងើកយើងយកលងើកបកាត់ឲ្យភ្លើងឆេះដដែលដូច្នេះវាកើតប្រយោជន៍ដូចគ្នាមែនអត់ភ្លើងដែលរលត់ទៅឲ្យនៅសល់តែលងើកហ្នឹងយើងអាចបកាត់ថ្មីបានអត់បកាត់បានទេបានដូចគ្នាដូច្នេះប្រសាមពុទ្ធត្រង់មិនហាមកិច្ចរបស់សត្វលោកទេព្រះមន្ត្រីអនឹងកំរងផ្កាតាំងពីព្រះអង្គនៅរួមនេះមិនទៅពេញចិត្តឲ្យជាប់ចពាំងបាយទឹកយើងតាំងពីនៅរួមនេះប៉ុន្តែព្រះអង្គហាមនេះអត់ទេញោមដែលឮរឿងរ៉ាវដែលគេរៀបរាប់ក្នុងពុទ្ធសាសនាថាគេយកផ្កាទៅដាក់នៅកណ្ដកុដពីថាកណ្ដកុដកន្ធៈហ្នឹងគឺកុដដែលក្អូបមានផ្កាពត់ជំនួយគេយកផ្កាទៅចាក់ហ្មងកុដព្រះយកផ្កាទៅចាក់ពត់ជំនួយបើតាមដូចមកដល់យើងឥឡូវមនុស្សល្ងងតែដៀលមែនអត់កុដលោកអីក៏សម្បើមចឹងកុដព្រះឲ្យក៏ដាក់ផ្កាទៅអីព្រះឯណាទៅចូលចិត្តទឹកអបនោះព្រះឯណាទៅចូលចិត្តផ្កាយើងមកជាកាត់ទៅអញ្ចឹងមែនអត់កាត់យល់អញ្ចឹងព្រះបងមិនជាប់មែនប៉ុន្តែបងនៅតែមិនហាមអញ្ចឹងព្រោះហេតុអីព្រោះបដោយសត្វលោកធ្វើចោះវាមិនមែនជាការខាត់បងទេវាចំណេញដល់ផ្លូវចិត្តរបស់ពួកគេផ្កាមកតងឲ្យពួកគេកើតឋានសួគ៌បានទៅគិតរឿងខាត់ផ្កាទៅមែនអត់ខ្ញុំញោមរកស៊ីមកជីវិតនោះរកលុយទិញផ្កាមកតងបានមែនអត់ប៉ុន្តែត្រឹមផ្កាបតងដែលពួកគេបានធ្វើទៅពួកគេអាចកើតក្នុងឋានសួគ៌បានមានអីត្រូវហាមគាត់យើងទៅគិតរឿងចំណេញខាតអីប៉ុណ្ណឹងម្យ៉ាងគឺធម្មតាមនុស្សដែលធ្វើដោយសទ្ធាមិនការបខំណាគេដឹងតែថារបស់ណាគួរទុកគួរទុកគ្មានណាមួយទៅអត់បាយស៊ីហើយធ្វើទានរហូតដល់ដាច់បាយងាប់ទេមិនមានទេលើលោកនេះមានអត់ខ្ញុំពួកអ្នកឲ្យទានទាំងឡាយសិតតែចេះប្រមាណខ្លួនហើយអញក្រប៉ុណ្ណឹងឲ្យទានប៉ុណ្ណាវាលែងតែការរៃសុំគេអានឹងបានវាធ្វើឲ្យសัตว์វាលំបាកមែនអត់វាធ្វើឲ្យសัตว์ដាច់បាយមែនតែកាលណាយើងក្រន់បដោយឲ្យពួកគេធ្វើទានតាមសទ្ធាពួកគេជាងចេះគិតហើយថាណាគួរទុកគុតគងគ្រួសារណាគួរធ្វើគេចេះចែកយ៉ាងដែរតាអ្នកមានគេចែកទានតាមមានគេដឹងប្រាក់ខែគេដែរតាអ្នកក្រក៏គង់ដឹងថាគាត់ធ្វើប្រមាណសល់ប្រមាណហើយបើសិនបើការធ្វើចំណាយតិចតួចត្រឹមតែផ្កាមកតងពីឲ្យពួកគេកើតក្នុងស្ថានសួគ៌បានតើប្រសាមពុទ្ធត្រូវហាមទេអត់ទេពួកបើហាមសัตว์នឹងខ្លាចព្រោះគិតរឿងខាតអូទៅយ៉ាងហាមប្រហែលគុំស្វាយនាំតែខាតទេផ្កានោះមិនសមលុយទុកទៅទោះបីថាគាត់មិនយកគាត់មិនខាតព្រោះរឿងផ្កាប៉ុណ្ណឹងក៏គាត់ចាយលុយខាតទៅក្នុងរឿងផ្សេងដែរមកកំភ្លុះផឹកស្រាថ្លៃមកដបស្រុកគេថ្លៃបានខ្ញុំបានបានទៅស្រុកគេមកដបបើថាបើស្រាថ្លៃបាយប្រហែលតែថោកជាងគេប្រហែលថោកជាងគេមកដល់55ដុល្លារយកថ្លៃជាងគេថ្លៃអាចដល់100,000ដុល្លារផងនោះហើយយើងអង្គុយខាត់គាត់ថានេះកុំថ្វាយផ្កានាំមកខាតទេម៉ូតូហ្នឹងឯងទិញថ្វាយហ្នឹងអស់5,000ខ្មែរឧទោសគេគិតដល់រឿងសេដ្ឋកិច្ចគាត់ទៅចុះណាក៏គង់បុគ្គលហ្នឹងយកទៅចាយរឿងស្រាមចេះអស់ដូច្នេះប្រសិនបើត្រឹមផ្កាមកតងដូរយកឋានសួគ៌បានប្រសាមពុទ្ធរបស់មហាមទេហើយមិនមែនតែក្នុងសម័យព្រះទេខ្ញុំដូចអាត្មាឧទោសដដែលអញ្ចឹងទោះបីតែព្រះអង្គព្រះនិព្វានទៅពួកយើងដឹងថាព្រះមិននៅឯណា
ើយយើងដឹងទៀតផងថាព្រះអង្គគង់នៅក៏ព្រះអង្គពេញចិត្តប្រកាសដែរប៉ុន្តែវត្ថុតាងទាំងអស់នោះជួយបញ្ឆេះនៅសទ្ធាចិត្តឲ្យវាកើតដូចថ្មឧបមានិយាយមិញដែរនោះថាភ្លើងមុនវាលុតមែនប៉ុន្តែលងើកវានៅបើលងើកវានៅយើងមកកាត់បានដែរនោះមែនអត់បើជាពោបាទព្រះនិមិត្តរូបសញ្ញាការដឹងគុណរបស់យើងរបស់ព្រះអង្គនៅដដែលនឹងគុណរបស់ព្រះនៅប្រកបដដែលបឋមខណ្ឌនៅប្រកបដដែលជាពោបាទវត្ថុតាងស្ថានទីនៅប្រកបដដែលរឿងអីយើងប្រឆេះចិត្តឲ្យជ្រះថ្លាបានមែនអត់ចាំបាច់ទៅកើតតមកជ្រះថ្លាបានហើយចុះបើជ្រះថ្លាវាចំងាយបានឬមិនបានបានដូចតែគ្នាដូច្នេះនៅក្នុងពុទ្ធសាសនានោះប្រសាពុទ្ធសាសនាស្នាមបាទខ្ញុំដែលលឺពីរឿងស្នាមបាទឯងអងនិមន្តទៅតាណាប្រសោសនាបបាទហេតុចាំបាច់ធ្វើយ៉ាងព្រោះអនុគ្រោះពួកបាទជើងយើងទៅជន់តាណាយ៉ាងไรមានអត់គេស្អប់ទៅបាទជើងព្រះឲ្យពួកសัตว์កៅឋានសួគ៌បានមានអត់ដូច្នេះបានមានរឿងរ៉ាវប្រសោសនាបបាទហើយផ្ដាំទៀតទៀតព្រះនិព្វានហ្នឹងមិនឲ្យដាក់ក្នុងនគរព្រះអង្គទេខ្ញុំដឹងឯងពួកព្រះអង្គតកូលស្ដាច់ហ៎ហើយព្រះអង្គមិនពេញចិត្តឲ្យមិនប្រាថ្នាឲ្យអ្នករាជវាំងហ្នឹងយកព្រះអង្គទៅបូជានៅវាំងទេពួកហេតុអីពូបើចូលទៅនឹងវាំងអ្នកស្រុកបោជិតកើតបានតែពួកអ្នកវាំងយើងចូលចុះហេអ្នកក្រអីផ្កាមកតោងអីព្រះចង់ក្រោយចូលចុះអត់នឹងវាំងអត់ទេមួយយ៉ាងស្ដាច់ផ្សេងផ្សេងដែលមានការប្រកាន់ហើយព្រះបាញ់ដែរមិនច្បាំងគ្នាដើមវាទៅជារឿងយ៉ាងវិញមែនអត់ដូច្នេះបានជាប្រសាមពុទ្ធមានបំណងអធិដ្ឋានឲ្យការបោជិតរបស់ព្រះអង្គនឹងមិននៅក្នុងវាំងទេណឲ្យនៅសាធារណៈនោះវិញអីនៅកោទូចឲ្យនារាក៏ចូលចោះបានដែរដើម្បីអនុគ្រោះដល់សត្វប្រសល់ស្នាមបបាទប្រសល់ជីវងមានពុទ្ធអង្គខ្លះខ្ញុំនិមន្តទៅកោះស្រីលង្ការៀបមកវិញពួកកោះស្រីលង្កាវាមានទឹកហ្នឹងមិនអញ្ចឹងហ៎ស្រីលង្កាអត់ជាប់ដីមួយនាទេនិមន្តទៅមុនរៀបមកវិញយន្តការប្រសល់នៅធម្មក្រប្រាប់ដងទឹកពួកទឹកពីដើមខ្ញុំស្គាល់ធម្មក្រហើយតែខ្ញុំហែមស្គាល់ហើយតែមើលគេធ្វើលវិដូចប្រាប់ត្រងមួយហើយគេដាក់កណាត់រងអញ្ចឹងដល់យើងដួសទឹកទៅកុំឲ្យសត្វចូលណាដូចក៏ត្រងក៏ត្រងស្បៃតម្រងណាធម្មក្រកហ្នឹងលោកអនុញ្ញាតក្នុងវិន័យសម្រាប់លោកដើរព្រៃដើរផ្លូវទៅត្រូវការផឹកទឹកបឹងទឹកត្រពាំងយ៉ាងឲ្យដោយសត្វអញ្ចឹងលោកយកនឹងទៅដាក់ពីលើទៅផឹកហ្នឹងទៅវាមិនចូលយល់ទេលោកហាមពិខុដែលផឹកទឹកដែលវាមានសត្វចូលទៅពូទឹកត្រពាំងទឹកបឹងវាដោយសត្វអញ្ចឹងអនុញ្ញាតធម្មក្រកទឹកពីងណាដែលមានសត្វហ្នឹងឲ្យប្រើធម្មក្រអញ្ចឹងទៅព្រះពុទ្ធអង្គខ្លះនិមន្តទៅប្រសល់វត្តខត់អាចប្រាប់ចងចកេះនេះប្រសល់ធម្មក្រអញ្ចឹងសួរទុកទៅអីបងធម្មក្រយកធ្វើអីពួកសត្វលោកទាំងឡាយបានវត្ថុណាមួយប្រារោគផ្លូវអារម្មណ៍បច្ឆេសធិរបស់ខ្លួនឲ្យកើតញោមឧបមាថាបើមានភ្លើងម្ដុំភ្លើងនឹងអាចបង្កើតបានមនុស្សម្នាក់សត្វតែយើងចង់បង្កើតទៅបង្កើតមកនគរពួកញោមអស់ហ្នឹងមែនអត់ម្ដងម្នាក់ម្ដងម្នាក់ដូច្នេះបានត្រូវធ្វើកិច្ចប្រសល់ហ្នឹងគេហៅថានិយមកិច្ចដូច្នេះការបូជាផ្កាការប្រតិសិនការសូត្រធម៌ការបូជាបាយព្រះប្រិណពានហ្នឹងនៅទៅថ្វាយបាយម្លេងមែនទេប្លែកទេហ្នឹងហើយបូរទេផៃគេគាត់ឆ្ងល់ហើយពួកព្រះគង់នៅហ្មងមិនដាក់បាយទេយើងមិនមែនល្ងងដល់មិនដឹងថាបាយហ្នឹងអត់មានអ្នកឆាន់ទេមិនមែនមនុស្សណាល្ងងដល់មិនដឹងប៉ុណ្ណឹងប៉ុន្តែតើគេធ្វើអញ្ចឹងគេមានមូលហេតុរបស់គេយើងមិនគួរសួរមែនអត់ណាមែនបរទេសណាចេះគិតតែបាយមានផងបាក់មនុស្សនៅដាក់បាយទៅអីមនុស្សខ្មែរក៏ចេះគិតដែរឃើញគ្រប់តែគ្នាមានបាយណាអស់មានផ្កាឯណាត្រូវបានគេយកទៅអត់ផងប៉ុន្តែគេមានមូលហេតុរបស់គេបានគេធ្វើ
វាលែងតែយើងមិនយល់មូលហេតុបានយើងធ្វើបើយើងយល់មូលហេតុគឺយើងត្រូវធ្វើអញ្ចឹងដោយសារថាលោកមិនហាមសទ្ធាចិត្តទេនៅភូមិមាញោមឲ្យតែមានពុតរូបអញ្ចឹងមិនថាប្រសងមិនថាបោសបាសកាគឺរៀបបាយមកថាទៅហើយបើគេដល់ម៉ោងផុតកំណត់ហើយផុតម៉ោងឆាន់គេយកវិញហើយចាត់ទុកថារបស់សល់តែអត្តនាម័នពួកផុតម៉ោងឆាន់ហ្នឹងណាហើយគេធ្វើយ៉ាងរហូតបើនៅខ្មែរយើងធ្វើអញ្ចឹងអ្នកខ្លះឆ្ងល់ព្រះនៅផងថ្វាយបាយព្រះអីមានចូលទៅប្រគេនផងមានលើកថ្វាយវេផងអ្នកខ្លះណាញោមអាត្មាមិនដឹងគេហាមគាត់យ៉ាងម៉េចដល់ពេលគាត់មិនយល់ឥឡូវហ្នឹងគាត់ទៅបន្ទោសឃើញគេផុសលើ Facebook បន្ទោសតាំងពីធាតរបស់ព្រះឡើងឆ្អឹងនឹងពិតឬមិនពិតយកធ្វើអីមានប្រយោជន៍អីមិនដឹងជីគាត់គិតរឿងចំណេញខាតស្អីគាត់ក្នុងរឿងហ្នឹងតែគាត់មិនដែលរវល់ផងគាត់ខាតចំណេញស្អីក្នុងរឿងហ្នឹងបានទៅរវល់មែនហ្នឹងបើថាគាត់ទៅរវល់វាខាតចំណេញទៅឲ្យវាគួរទៅដេញដោលណាអញរវល់អស់លុយអស់កាក់អញ្ចឹងអញសួរតិចមើលមិនដែរអញ្ចឹងតែខ្លួនមិនដែលរវល់នឹងចំណេញខាតអីសោះនេះហើយទៅកាហល់កាហាយទៅខ្លះនោះទៅជេរស្ដីទៅទួលយកបានអាត្មាតាមមិនដឹងជាបាបនរុប្រមាណជាន់បន្ទោសប្រកាសភ្លើងមាន2បែបអាប្រកាសសធិមួយបែបអាប្រកាសកំហុសនឹងមួយបែបទៀតមិនទេធាតរបស់ព្រះម្ដងប្រកាសឋានសួគ៌ក៏បានដែរណាប្រកាសពីផ្ទះមកនោះប្រកាសពីអាមេរិកមកក៏បានដែរប្រកាសបាបក៏បានដែរមកពីនោះចូលនរុតាំងពីនោះមកមកអត់បាក់ទេអង្គុយបន្ទោសរឿងដើមពោដើមពោដើមឈើសោះនឹងយកមកដាំទៅអីថ្វាយអង្គុំដើមឈើអញ្ចឹងគេមិនល្ងង់ឯណាមិនដឹងថាដើមឈើគឺដើមឈើនោះតែវាចេះទៅវាគួរណាស់តែវាចេះសួរគេថាអើបើដើមឈើអញ្ចឹងឯងថ្វាយអង្គុំឯងគិតអីគេប្រារព្រះត្រាស់ដឹងក្រោមហ្នឹងគេនឹកឃើញដើមឈើហ្នឹងម្ដងគេនឹកឃើញបុគ្គលហ្នឹងហើយគេនឹកឃើញវិគុណបំណាច់របស់នៅហ្នឹងគេមានសទ្ធាបានគេធ្វើមានអីចេះខុសស្ដេចសម័យមុនហ្នឹងដើមពោបូជាដើមពោស្រោចទៅដោះគោដើមពោប្រតិស័នដើមពោហើយស្ដេចគ្រប់គ្រងផែនដីជាស្ដេចធំប្រចាំប្រទេសផងចំណាយទាំងឯងរកស៊ីមុខក្រោយមុខក្រោយស្ទើរតាមរស់ផងមកបន្ទោសដើមពោទៅដូចខាតចំណេញណាស់ខ្ញុំអាហ្នឹងរឿងល្ងងណាអញ្ចឹងបានត្រូវពន្យល់ថាហេតុអីបានពុទ្ធសាសនាគេនិយមអញ្ចឹងឲ្យយើងយល់អញ្ចឹងនិយមបូជាបាយប្រតិស័នបាច់ផ្កាសូត្រធម៌បាញ់ទឹកអប់ពលសរសើរគុណរៀបរាប់ទៅដូចព្រះនៅទល់មុខបព្វព្រះអង្គដ៏ចម្រើនសូមព្រះអង្គអនុគ្រោះទទួលយកនៅចង្ហាន់អីចឹងឯងនឹងទៅមិនដឹងអីទៅបន្ទោសក្នុងរឿងនឹងទៀតបន្ទោសតាំងវាឆ្អឹងព្រះឡើងមែនឬមិនមែនអូថោថាមែនឬមែនចុះថាមានប្រជាអីក្នុងការដឹងមែនណាមែននោះបើសទ្ធារបស់ពួកគេមានគេធ្វើទៅហើយជាធម្មតាពួកអ្នកធ្វើដោយសទ្ធាទាំងឡាយគេចេះដឹងហើយថាគួរចាយទ្រព្យប៉ុណ្ណាមែនអត់ខ្ញុំមែនខ្ញុំជាណាទៅលោកឡានប្រគេនញ៉ាំលោកមកព្រឹកហើយជីកកងស្អែកអញ្ចឹងទេគេដឹងដែរថាគួរចាយលុយប៉ុណ្ណាមែនអត់គេដឹងថាប្រាក់ខែប៉ុណ្ណាគួរទិញផ្កាប៉ុណ្ណាមែនអត់ខ្ញុំលិនយើងស្គាល់ប្រាក់ខែយើងស្គាល់ពវៀនពតាំងយើងដែរតើមែនជាធ្វើប៉ុនឯណារហូតដល់ធ្វើប៉ុនហើយស្អែកលែងគ្នាអស់លុយអញ្ចឹងមែនទេគេមិនដល់អញ្ចឹងទេមនុស្សគេគិតដែរតើប៉ុន្តែវាលែងតែការរែងគៀពួកមនុស្សតើទទួលរងការរែងគៀអាចធ្វើទាំងរងសុភិតមែនអត់ធ្វើឲ្យកើតទុកមកមិនចង់ធ្វើឲ្យប្រកមធ្វើណាតែបើបរៀនមនុស្សឲ្យមនុស្សពេញចិត្តដោយចិត្តខ្លួនឯងគេដឹងថាគេលែងលោកអីតាទៅខ្វល់អីគេធ្វើវិហារមួយមិនលុយគេតិចជាងវិហារទេគេមានលុយលើនោះគេធ្វើកើតប៉ុន្តែយើងគ្រាន់តែនិយាយពីចេះទេយើងមើលពីភាពចាំបាច់អូថាបើវិហារធ្វើចាល់ក៏មិនគួរធ្វើដែរគិតចឹងណាតែបើមានភាពចាំបាច់ធ្វើទៅអស់ម៉ាត់អស់ទៅអ្នកចាយលុយទាំងឡាយគេដឹងពវៀនពតាំងគេតាមាននរណាគេទៅខ្ចីបលធនាគារមកធ្វើវាមានទេស្រុកខ្មែរហ្នឹងមានអត់
វាអត់ចង់ឯងវាលេងទៅយើងទៅរេងគេបានគាត់ធ្វើអញ្ចឹងអញ្ចឹងມັນត្រូវនិយាយញោមបានយល់ថាពុទ្ធសាសនាគេនិយមកិច្ចហេតុនេះມັນគេធ្វើអញ្ចឹងយើងគួរទៅយល់ដែរណាហោះឥឡូវត្រូវចូលសំណួរញោមដែលសួរហេតុអីបានជាព្រះបាច់ធ្វើមិនគួរបែរមកទៅកើតពាក្យច្រើនគេទៅកើតតាមពិតទៅមកអំពីការត្រាស់របស់ព្រះព្រះអង្គត្រាស់ដឹងបែរមកទៅកើតប៉ុន្តែមិនមែនជីវិតព្រះដូចគ្រូចាំទៅជន់ថាអញ្ចឹងមិនមែនព្រះអង្គទៅកើតរហូតអញ្ចឹងបើព្រះអង្គទៅកើតរហូតមកដល់ខ្មែរបាត់តាំងពីឥណ្ឌាមកខ្ញុំគិតមើល45ឆ្នាំព្រះអង្គមកទៅកើតដល់ស្រុកយើងពូឥណ្ឌានៅលិចមែនទេឆ្លងភូមិមាឆ្លងថៃមកហើយមិនចូលយើងបាត់ហើយមិនហួសទៅយួនហួសទៅធ្លាក់សមុទ្របាត់ហើយព្រះអង្គមិនទៅទៅកើតទេណាហើយព្រះអង្គសង្ឃក៏មិនសង្ឃទៅទៅកើតទេណាអាស្រ័យទៅតាមគាត់ដែរគាត់ទៅណាប៉ុន្តែការត្រាស់ដឹងរបស់ព្រះដបងហ្នឹងណាពេលផ្នែកបែរមុខទៅកើតអូថាបើព្រះមិនបែរមុខទៅកើតបែរមុខទៅលិចក៏គង់យើងឆ្ងល់ទៀតមិនព្រះបែរមុខទៅលិចចុះបើទឹះមានតែបួនហើយបែរទៅណាវាគង់តែបែរទៅទឹះណាមួយមែនអត់ប៉ុន្តែការបែរមុខទៅកើតរបស់ព្រះហ្នឹងជានិមិត្តតំណាងការប្រច្រាស់ជាមួយសត្វលោកសត្វលោកទាំងឡាយដូចយើងងាប់កើតស្លាប់នេះដើរតាមព្រះទឹកកើតចាស់ឈឺស្លាប់ដួលព្រុសដល់ពេលការត្រាស់របស់ព្រះគឺជាការប្រច្រាស់ជាមួយហ្នឹងលោកបំបត្តិនឹងការកាត់ស្លាប់ណាដូច្នេះប្រឆាំងដូចការប្រច្រាស់មួយព្រះអាទិត្យអញ្ចឹងវាមានការបញ្ជាក់អំពីរឿងហ្នឹងដូច្នេះពុទ្ធសាសនិកហេតុអីបានជាវត្តខ្លះពុទ្ធរូបខ្លះហ្នឹងគេធ្វើបែបមកតកើមិនមែនគេល្ងងមកដឹងថាព្រះហ្នឹងទៅទាំងទិសទាំង4ទេប៉ុន្តែគេយកការបែបមកតកើហ្នឹងនិយមធ្វើពុទ្ធរូបទៅអញ្ចឹងដើម្បីរំលឹកដល់រឿងហ្នឹងដំណើរនៃការបែបមកតកើគឺជាដំណើរនៃការប្រច្រាស់សត្វលោកបច្ច្រាសនៅវត្តដាក់ណាអញ្ចឹងបើសិនជាយើងអ្នកយល់ដឹងយើងឃើញថាព្រះហេតុមិនគេធ្វើមកតកើមកគេចង់បញ្ជាក់ថាបុគ្គលគឺជាបុគ្គលដែលបច្ច្រាសនៅបច្ច្រាសនៅអ្វីដែលយើងទាំងឡាយនឹងមិនអាចទៅរួចណាយើងឃើញបុគ្គលបែបមកតកើឃើញពីការតស៊ូឃើញពីភាពអស្ចារ្យយីវិញបើយើងយល់ណានេះមិនគេឲ្យស្ដាប់ធម៌ហ្នឹងអញ្ចឹងបើខ្ញុំប្រាប់គាត់បានប្រាប់ទៅថាពិតថាព្រះធ្វើបែបមកតណាក៏មិនចេះខុសដែរប៉ុន្តែដែលគេនិយមបែរមុខទៅកើព្រោះគេធ្វើតាមគំរូការព្រះត្រាស់ដឹងដំបូងនោះព្រះអង្គបែរមុខទៅកើចាប់ពីថ្ងៃនោះមកព្រះអង្គមិនទៅកើរហូតទេតណៃផងតណោះផងនោះហើយប៉ុន្តែដោយសារថានេះគេយកការត្រាស់ដឹងបែរមុខទៅកើនោះគឺជាដំណើរប្រច្រាស់នៅការចាក់បដោយមួយសត្វលោកដូច្នេះបានជាគេធ្វើពុទ្ធរូបតំណាងរឿងនោះចន់ណាកុំថាឡើយតែព្រះខ្ញុំសំបីតែដូនតាខ្មែរយើងកូននិយមចឹងដែរអូថបើស្ដាច់មុនពីមុនព្រះអង្គឈររឹកពីហ្មិចរូបសំណាក់ស្ដាច់ក្រោយក៏ធ្វើយ៉ាងដែរខ្ញុំឃើញរូបបើសូររយៈវរ្ម័នទី2ព្រះអង្គគួយជ្រៃញ៉កេះចង្អល់ចឹងចៃវរ្ម័នទី2ក៏ចឹងដែរអាចៃវរ្ម័នទី7ក៏ចឹងដែរឲ្យតែឈរដល់ចង្អល់ដែរតំណាងអ្នកនាំមុខគេចឹងអ្នកមានចក្ខុវិស័យចឹងគេនិយមយ៉ាងដែរគេមិនធ្វើដូចយើងឯណាយើងឈរដូចយើងគេធ្វើទេគេគួរបីតការឈររបស់គេក៏មានរឹកពីរបស់គេដែរមែនអត់ឈរបែបយើងឈរតែបែបអរារីឈរមិនក៏បានហ្នឹងមនុស្សគេអស្ចារ្យគេមានរឹកពីរបស់គេអានោះវាចង់ទេកុំឆ្ងល់មួយទៀតគេថានិយមវត្ថុអានេះមិញទី2និយមកិច្ចណានិយមដល់ពេលទី3និយមវត្ថុខ្ញុំការនិយមវត្ថុនិយមអីញោមនៅពេលដែលព្រះអង្គប្រតិភូទៅបើព្រះអង្គបានប្រសល់ទុកនៅចេតិយច្រើនបែប
ឆ្អឹងរបស់ព្រះគេហៅថាធាតុតោចេតិយឆ្អឹងណាយើងហៅថាសរីរុក្ខធាតុណាឆ្អឹងរបស់ព្រះហ្នឹងគេហៅថាធាតុតោចេតិយដល់ពេលដើមពោដើមពោដែលព្រះអង្គគួយត្រាស់ដឹងពីក្រោមណាអាហ្នឹងគេហៅថាពោធិចេតិយដល់ពេលកន្លែងដែលព្រះអង្គប្រសូតត្រាស់ដឹងព្រះនិព្វានស្ថានទីណានគរក្រុងអីអីនោះកត់អីនោះអាហ្នឹងក៏ជារាប់ថាជាចេតិយមួយដែរអញ្ចឹងណាដល់ពេលចវរបាទគេហៅថាចេតិយថាការបរិខាចេតិយដល់ពេលមេរៀនរបស់ព្រះគេហៅធម្មចេតិយបត្រៃវិដកមេរៀនរបស់ព្រះហៅថាធម្មចេតិយឆ្អឹងរបស់ព្រះធាតុចេតិយបរិខាចពោបាទរបស់ប្រើប្រាស់ផ្សេងផ្សេងហ្នឹងគេហៅបរិខាចេតិយស្ថានទីកន្លែងក៏ហៅថាចេតិយដែរណាសួរថាតើវត្ថុទាំងអស់ហ្នឹងវាសំខាន់យ៉ាងម៉េចទៅហើយដើម្បីបានត្រូវបន្សល់ទុកហើយដើម្បីបានត្រូវរសារវាហើយដើម្បីបានត្រូវកសាងដូចអាត្មានិយាយដដែលមិញហ្នឹងខាងដើមហ្នឹងវត្ថុទាំងអស់ហ្នឹងគឺជាវត្ថុដែលអាចយ៉ាងម៉េចអាចប្រឆេះផ្លូវចិត្តរបស់សត្វលោកទាំងឡាយហ្នឹងឲ្យកើតកុសលឲ្យដឹងគុណឲ្យកតញ្ញូឲ្យស្គាល់សាស្ត្រាអីចឹងណាញោមអញ្ចឹងបានពុទ្ធសាសនាយើងនិយមសារីរុក្ខធាតុនិយមសាងនិយមបត្រៃបិដកនិយមពុទ្ធដ្ឋានមែនអត់ញោមឃើញគេនិយមពុទ្ធដ្ឋានទេនិយមពុទ្ធដ្ឋាននិយមបាទចពោរបស់ព្រះនិយមបកេសារបស់ព្រះនិយមឆ្អឹងរបស់ព្រះគេទុកវត្ថុជាវត្ថុមានតម្លៃมันអាចលក់ដូរដោយមាសដោយប្រាក់បានទេបើនិយាយក្នុងច្បាប់ប្រសងវត្ថុទាំងនោះអាចលក់ទេណាលក់អត់បានទេចុះនរកលែងឃើញព្រះអាទិត្យនិងព្រះច័ន្ទมันអាចលក់ទេណាស្ថានទីរបស់ព្រះអាចដោះដូរទេដើមពោនេះមួយมันអាចទៅពុទុស្រ័យទេឆ្អឹងសារីរុក្ខធាតុនេះក៏មិនវត្ថុលក់ដូរដែរនរណាលក់ដូរយកទៅធ្វើអាជីវកម្មចូលរួមរកស៊ីរឿងហ្នឹងចុះនរក36ជាន់លែងឃើញព្រះអាទិត្យនិងព្រះច័ន្ទដូចកើវត្តយើងថាណាក្បត់ស្ដាច់ចុះនរកលែងឃើញព្រះទឹកព្រះច័ន្ទនិងនរកអីយូរយ៉ាងនោះនឹងក៏ចង់ដែរវត្ថុទាំងអស់ហ្នឹងវត្ថុនិយមណាសារីរុក្ខធាតុបរិខារព្រះចពោបាទស្ថានទីចេតដីបត្រៃបិដកចៃធម្មទានបានកុំយកជារបររកស៊ីវាលេតែយើងម្ចាស់រងពុំអាហ្នឹងយើងមិនលក់ធាត់ទេយើងលក់กระดาษទេមែនអត់បើយើងយកលុយមិនបានអីបោះពុំប៉ុន្តែកុំយកធัวទៅនិយមដោះដូរអានោះអត់បានទេឥឡូវលោកគ្រូកណាប៉ុណ្ណឹងសិនយ៉ាងម៉េចញោមឥឡូវញោមមានអីចង់សួរទេបើសួរឆ្លើយសំណួរហ្នឹងមកហៅសន្តានបើតើអត់មានទេតទៀតនិយាយរឿងផ្សេងទៀតឲ្យលោកគ្រូអ្នកសួរវិញចឹងអូកាលដែលមិនទាន់មានវត្តថ្មីនៅក្នុងព្រៃអីញោមគាត់មិនទាន់ចាប់អារម្មណ៍ទេជាទូទៅវត្តនៅស្រុកខ្មែរយើងតែកាលណាមានព្រៃមានភ្នំគាត់មានអារម្មណ៍ថាលោកអង្គហ្នឹងអាចចេះអាគមអមអាមហ្នឹងណា
ហ្នឹងហើយហើយប៉កែគេថាលោកនៅព្រៃដល់ប៉កែហើយតែប៉កែបាននៅព្រៃបានហ្នឹងណាហើយក៏ថាតើជួបគាត់សួរព្រះអង្គមានរបស់ប៉កែអត់កណាសុំបន្តិចមានជុំកឡុងអត់មានចាយកាច់អត់ហើយចឹងក្នុងពុទ្ធសាសនាយើងនេះមានអីដែលជាទីពឹងហើយចង់ឲ្យព្រះអង្គគ្រូបញ្យលឲ្យច្បាស់យប់នេះហ្មងទៅព្រោះញាតិញោមដល់ច្រើនគាត់ចែកអត់ដាច់ណាទោះបីមកវត្តទៅគេពុទ្ធាំងក៏ពុទ្ធាំងដែរពុទ្ធាំងសរណង្គេឆាមិធម្មង្គសរណង្គេឆាមិសង្ឃង្គសរណង្គេឆាមិខ្ញុំប្រកាសណាសូមដល់នៅពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកដល់ពេលឈឺទិញទួចអត់ទៅពេទ្យទេអ្នកខ្លះទៅមើលគ្រូថាត្រូវអំពើគេហើយណាត្រូវចេះត្រូវចោះទៅរហូតដល់ជំងឺដែលត្រូវព្យាបាលដោយឆ្នាំពេទ្យហ្នឹងវាកាន់តែធ្ងន់ទៅធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅអឺហើយចេះតែកូនខ្លះហ្នឹងក៏ស្ពាយម៉ែស្ពាយឪហ្នឹងដឹកម៉ែដឹកឪឆ្លងខេត្តឲ្យទៅលើទៅខេត្តនេះប៉ាកែខេត្តនោះប៉ាកែក៏ទៅដឹងលេងជឿពេទ្យដែរហើយមើលដល់ពេលយើងមើលទៅខាងស្រុកដែលគេរីកចម្រើនដូចនៅអាមេរិកដូចនៅប្រទេសជឿនលឿននៅក្នុងពិភពលោកហ្នឹងគេនិយមពេទ្យពេលឈឺគេទៅពេទ្យមែនទេនៅអាមេរិកណាពេលឈឺគេទៅពេទ្យហ្នឹងហើយគឺអញ្ចឹងមកតែឯងឈឺជួកាលអត់ទៅពេទ្យទេពឹងលើថាឧបមាថាថ្មនៅភ្នំអញ្ចឹងគេថាថ្មប៉កែគេត្រូវថ្មហ្នឹងណាដាក់អឺរហូតដល់យើងឃើញប្រទេសជិតខាងយើងក៏និយមស្តៀងយើងដែរដោយព្រះអង្គគ្រូលើកឡើងថាការនិយមហ្នឹងណារហូតដល់អង្គខ្លះលោកយកប្រដាប់ប្រោះទឹកហ្នឹងប៉ិនក៏ដៃហ៎ឃើញវៃដាក់ភិញដាក់នោះទៅពេកក្បាលផងដាក់ឡើងហ្នឹងហើយអញ្ចឹងគឺសบายឃើញលោកវៃទៅអានេះដែលបានត្រូវលោកវៃហ្នឹងសบายទៅវិញបើសบายក៏និយមអញ្ចឹងទៅហើយមិនមែនយំតែរឿងអញ្ចឹងទេយំសុំកទុយលេខលោកទៀតចាក់ឆ្នោតគឺសិលទៅសុំសិលថ្ងៃសិលហ្នឹងមិនជាផ្ដោតរឿងសិលអីណាបាណាតិបាតាវេរមណីអីអត់ទេតែគុណយកមិញយល់សពឃើញអីហ្នឹងណាលោកខ្លះលោកគេថាថាអាត្មាយល់សពឃើញឆ្កែជាន់ប៉ោតទៅក៏កាត់ខ្ទុយលេខទៅក៏ទៅដេកនំអ្នកកាត់ទៅឆ្កែ40ប៉ោត8 48អញ្ចឹងហ្នឹងវាទៅតែអញ្ចឹងទៅជានិយមរឿងអញ្ចឹងនិយមអាគមអូមអាមនឹងផងទៅនិយមរឿងខ្ទុយលេខអីនឹងផងទៅអញ្ចឹងបានចង់ឲ្យព្រះគ្រូញែកឲ្យដាច់ថាតើពុទ្ធសាសនាចំពុទ្ធសាសនាមែនទេនោះយ៉ាងម៉េចហើយអ្វីដែលដូចបានលើកឡើងនោះវាយ៉ាងម៉េចទៅវិញវាខុសឆ្គងហើយវាអាចជាការសៅមកដល់ប្រត្រៃសណៈគមដែរទេបើយើងទទួលពុទ្ធពធប្រសងហើយយើង
ទៅជឿតែប្តេះតែផ្ដាសជាមង្គលភាពផ្អើលនឹងសូមនិមន្តឲ្យច្បាស់យប់នេះមកទៀតសូមអរធនានិមន្តឥឡូវខ្ញុំកណាបញ្យល់3ចំណុចយើងនិយាយ3ចំណុចដែលខ្ញុំស្ដាប់ពីតាន់ណាម្ដងមួយទី1ចង់និយាយអំពីអ្វីទៅជាតំណាក់តំណងសង្គមតើស្អីទៅហៅថាការពឹងពាក់គ្នាបែបតំណាក់តំណងសង្គមឧទាហរណ៍ខ្ញុំដែលហៅទៅសំបីទៅយើងអ្នកលោកដោក៏ឈ្មោះថាពឹងអតិថិជនដែរមែនអត់ដែលយើងហៅគឺជួយទិញខ្ញុំផងជួយទិញហ្នឹងទៅបងអីយកចិត្តយកថ្លើមគេនោះមិនមែនសុំគេទៅលុយទេគឺសុំតាំងពីទឹកចិត្តរបស់គេផងមែនអត់ខ្ញុំអ្នកលោកដោមែនយកទៅលុយរបស់គេណាយកតាំងពីទឹកចិត្តគេផងព្រោះយើងបរគេមែនជួយទិញផងជួយអីផងឧទាហរណ៍បើយើងដើរទៅយើងដួលរឿងដែលយើងត្រូវធ្វើត្រូវហៅគេទៅនៅក្បែរនោះជួយលើកដៃមែនអត់ជួយរឿងខ្ញុំទៅពេទ្យយកមកការពឹងគ្នាបែបទៅមកអញ្ចឹងខុសទេខុសអត់ការពឹងពាក់គ្នាបែបហ្នឹងហៅថាតំណាក់តំណងសង្គមខ្ញុំនិយាយដោយទលាយទៅគឺថាយើងរស់នៅមិនទទួលសេវាសាធារណៈពីរដ្ឋអញ្ចឹងឈ្មោះថាយើងពឹងរដ្ឋទេពឹងមែនអត់ក្នុងតំណាក់តំណងឯកជនយើងរកស៊ីមិនពឹងគ្នាទៅមកវិញទៅវិញដែរនេះហើយរដ្ឋឈ្មោះថាពឹងពលរដ្ឋវិញដែរទេពឹងដែរព្រោះពីប្រខែរបស់ពលរដ្ឋមែនអត់យើងមិនចាយពន្ធរបស់យើងនោះនិយាយឲ្យស្រួលស្ដាប់ថាដែលហៅថាតំណាក់តំណងសង្គមគឺជាការពឹងពាក់គ្នាដើម្បីផលប្រយោជន៍ជាធម្មតាហើយអត់ចេះខុសទេតាមវិធីណាបានតាមពីទៅនឹងវិធីនឹងទៅសូមត្រឹមតែកុំទុច្ចរិតញោមឧទាហរណ៍អញ្ចេះតើជាតំណាក់តំណងសង្គមអត់ឧទោសបងញោមដើរព្រៃដើរទៅថាពោះចិត្តហើយពេទ្យវានៅឆ្ងាយណាប៉ិននៅក្បែរហ្នឹងមានតពូម្នាក់អ៊ំម្នាក់ឬក៏តាម្នាក់ដែលគាត់ចេះថ្នាំពោះហ្នឹងតើយើងគួរពឹងគាត់ឲ្យជួយទេទោះបីថាគាត់សោតបល័យក៏ដោយគាត់សោតចំណុកថ្នាំគាត់ចុកឲ្យក៏ដោយឬក៏ស្អីក៏ដោយមេជ្រួយតបាយអីក៏ដោយបើគាត់ចេះវិធីព្យាបាលណាការដែលយើងពឹងគាត់ឲ្យជួយព្យាបាលពោះចិត្តហ្នឹងខុសទេអត់ខុសទេអានឹងហៅថាជំនឿដែរទេអត់ទេតំណាក់តំណងសង្គមយល់ទេខ្ញុំចុះអូថោបើអញ្ចេះអូថោថាបើយើងកើតរោគមែនប៉ុន្តែវិធីព្យាបាលមាន2បែបវិធីព្យាបាលបែបបុរាណវាអត់មានសិទ្ធិភាពប៉ុន្តែបើវិធីព្យាបាលបែបពេទ្យវាមានប្រសិទ្ធភាពខ្ពស់ជាងដូច្នេះយើងត្រូវលះចោលនៅវិធីព្យាបាលបែបបុរាណរត់ទៅរកពេទ្យបើព្យាបាលបែបពេទ្យមិនបានយើងយកវិធីបុរាណវិធីបុរាណមិនបានយើងយកវិធីពេទ្យប៉ុន្តែបើវិធីរបស់ពេទ្យហ្នឹងគឺច្បាស់លាស់ធានាគុណភាពជាងទំនើបជាងយើងគួរតែលាក់ចោលវិធីបុរាណព្រោះវាប៉ះពាល់ប្រតិប្រឋានពេកមែនទេញោមមកបែបហ្នឹងហៅថាតំណាក់តំណងសង្គមវាមិនមែនជាជំនឿទេមែនអត់ឧទោបើរោគខ្ញុំជារោគខ្មោចចូលត្រូវទៅរកគ្រូខ្មោចមិនអាចរកពេទ្យទេពេទ្យណាចេះដេញខ្មោចពួកអមនុស្សវាមានពិតទេវាត្រូវបណ្ដេញដោយគ្រូខ្មោចការដែលយើងទៅពឹងគ្រូខ្មោចថាតំណាក់តំណងសង្គមវិធីព្យាបាលបែបបុរាណក៏ដោយបែបសម័យក៏ដោយមិនមែនជាការជឿទេប្រសិនបើសំហេតុសំផលថាវាអាចទៅរួចតើណា
ដើម្បីឲ្យញោមយល់រឿងហ្នឹងញោមត្រូវចាប់គោលឲ្យបានថាប្រសិនបើវាត្រូវហេតុត្រូវផលវាយើងធ្វើវាទៅមិនចេះខុសទេត្រូវហេតុត្រូវផលយ៉ាងម៉េចបើរោគហ្នឹងត្រូវព្យាបាលដោយពេទ្យកាពះពវៀនថ្លើមប្រមាត់សួតឯងទៅស៊ីសាស៊ីមលូនោះវាមិនត្រូវឯងទៅឲ្យគ្រូបំពាក់ខ្សែដៃនោះវាអត់ត្រូវឯងទៅរត់ស្រោចទឹកនោះវាអត់ត្រូវហេតុផលមែនអត់វាជាពីណាវាអាសន្នទៅរោគវាត្រូវរីករស់អាហ្នឹងបើដាក់ថ្នាំពេទ្យមិនទាន់វាត្រូវងាប់សោះហើយយើងទៅចងចំណងទៅបដិញ្ញអញ្ចឹងវាត្រូវទេអត់ទេផ្ទុយមកវិញប្រសិនបើជាប្រភេទរោគឯណាដែលពេទ្យគ្មានសមត្ថភាពនៅសល់តែវិធីបុរាណចុះបើយើងរត់រកវិធីបុរាណខុសទេហើយវិធីបុរាណនឹងវាសោតប្រសិនបើរោគជាប្រភេទរោគផ្លូវចិត្តដោយអមនុស្សអញ្ចឹងបើត្រូវរោគរត់រោគមន្តអាគមរបស់គ្រូខ្មោចឬក៏បរិទ្ធណាមួយថាខុសទេអត់ទេនេះមិនមែនជាជំនឿទេប៉ុន្តែត្រូវធ្វើឲ្យត្រូវហេតុផលភ្លើងឆេះត្រូវយកទឹកពលុតអានេះហេតុផលហ្នឹងតើនេះមែនភ្លើងឆេះយកភ្លើងទៅពលុតទេមែនអញ្ចឹងទេតើនេះញោមនៅក្នុងតំណែងតំណងសង្គមมันចេះខុសទេហើយក៏มันចេះសៅហ្មងដល់សាណគមអីដែរពុទ្ធរញោមកាន់សិល5សូត្រពុទ្ធពធប្រសងទីពឹងទៅធ្វើស្រែសាក់ពោះចឹកអញ្ចឹងមានអតាដែលចេះថ្នាំពោះនោះហើយវិធីវាជាវិធីព្យាបាលបែបបុរាណតោះនេះបើយើងនៅពេទ្យពេទ្យធានាជាងយើងគួររត់រកពេទ្យទៅធានាវាមិនមែនជាជំនឿទេតំណែងសង្គមខ្ញុំយល់ហើយខ្ញុំតំណែងតំណងសង្គមវាមិនមែនជាជំនឿទេយើងត្រូវធ្វើវាជារឿងធម្មតាប៉ុន្តែសូមចាប់គោលការណ៍ប្រកាន់គោលការណ៍ឲ្យបានថាវាអាចទៅរួចតាមហេតុតាមផលដោយរោគកាពះវាត្រូវព្យាបាលដោយថ្នាំកាពះវាមិនមែនព្យាបាលដោយចំណងដៃទេតើនេះខ្ញុំចាពាក់លុយគេម្ចាស់គេមកទាមិនសុវ័យចិត្តមិនមែនត្រូវឲ្យលោកសោយខ្ញុំយើងត្រូវយល់ទៅនឹងបានយើងលែងសង្ស័យហើយក៏មិនចេះសើមកដែរបើខ្ញុំចាប់ទៅនឹងបានខ្ញុំលែងចេះសើមកអូថាបើខ្ញុំពិបាកចិត្តយើងត្រូវរកមូលហេតុឃើញពិបាកចិត្តរឿងអីនោះបើគ្រួសារត្រូវគ្នាក៏ត្រូវរកមូលហេតុដែរហើយមិនត្រូវគ្នាដល់ពេលយើងរកប្រភពវាឃើញយើងដាក់វាត្រូវវាមិនមែនជាជំនឿទេតើអត់ឧទោអាត្មាគ្រាន់ឧទោឧទោតាគ្រួសារញោមចេះតែមិនសុខនឹងគ្នាដល់ពេលមូលហេតុកើតចេញពីមិនសូវចេះនិយាយគ្នាអត់សូវនិយាយហេតុផលហ៎ភាសាចំអកចំអន់ក្មេងៗសម្រាប់ថ្ងៃគេហៅថាខ្មើតមើលរៀងខ្លួនអញ្ចឹងតិចខ្មើតតិចខ្មើតនឹងគេថាអញ្ចឹងនឹងខ្មើតនឹងល្មិចមិនដឹងដែរអានឹងជាមូលហេតុដែលធ្វើឲ្យមិនសូវយល់ពីគ្នាដល់ពេលអញ្ចឹងវាកើតការប្រកាន់ចោលវាដាក់ជារណាំងទេចូលគ្នាលេងចោះទៅក៏ចេះតែកហល់កាយកលខៃទៅរោគស៊ីទៅក៏រោគស៊ីមិនសូវដាច់អីចឹងណាហើយរោគក៏ចេះតែកើតតែចិត្តមិនសុបាយចេះតែមានរោគផងរោគស៊ីមិនសូវឡើងផងហើយចូលបើទឹកមុខយើងដូចកច្រែងរោគស៊ីមិនឡើងមែនអត់ខ្ញុំយើងទៅទៅប្រទះមុខយើងស្អុយមែនអត់ដល់ពេលបោកទៅបោកមកបានជាលទ្ធផលវាចេះតែមិនសក់ដល់ពេលយើងមិនរោគមូលហេតុឲ្យឃើញផងមិនសក់ទៅរត់រោគស្លឹកបៀណាមើលមើលមើលកាយខ្ញុំតិចមើលមើលជោគវាសនាខ្ញុំបន្តិចមើលមើលអីណានោះឆ្កួយអញ្ចឹងទៅអាបែបហ្នឹងដែលវាមិនត្រូវបន្តណាតែបើយើងសិក្សាយើងដឹងថារោគអញពិបាកចិត្តសពថ្ងៃដេកលក់ពីអ្នកប្តីពន្ធគ្មានរឿងអីក្រៅវាមិនទាន់សងលុយគេហ្មងរោគមកវាហ្នឹងប្រហើយដូច្នេះរោគស៊ីសងគេហើយលក់ឯងប្រហើយការយល់អំពីហេតុផលអញ្ចឹងហើយព្យាបាលវាត្រូវអត់ចេះជាជំនឿទេប៉ុន្តែយើងសពថ្ងៃឧទោរោគស៊ីចេះទៅធ្លាក់ចុះវាពាក់ព័ន្ធសេដ្ឋកិច្ចជាតិវាពាក់ព័ន្ធបញ្ហាទូទៅវាពាក់ព័ន្ធរោគច្រើនវាពាក់ព័ន្ធក្ម
្មេងក្នុងសង្គមវាពាក់ព័ន្ធយើងមិនសូវយល់ដឹងវាពាក់ព័ន្ធនឹងគេយកប្រៀបសពបែបសពយ៉ាងទៅក៏កើទៅជារស់នៅមិនសូវសុខមិនដឹងជាព្យាបាលយ៉ាងម៉េចទៅរកទឹកផ្ទាល់ទៅរកទឹកបឹងទៅបេះលឹកឈើទៅដកស្មៅអានោះវាបន្ថែមទុកមួយជាន់ទៀតខ្ញុំយល់ទេវាមិនមែនជាវិធីព្យាបាលផ្ទុយវិញអាវិធីបែបហ្នឹងវាសាងទុកធំមួយជាន់ទៀតធំនៅត្រង់ណាវិញកែលោកខ្ញុំមើលមិនយល់ឧទោបើពលរដ្ឋយើងចឹងកលាស់មកទេឬខំមកប្រទេសទៅចុះពលរដ្ឋយើងមិនអាចសាងលទ្ធិប្រជាធិបតេយ្យបានវាមិនអាចដូចស្រុកគេបានវាមិនអាចខ្លាចជាពលរដ្ឋមួយខ្លាចជាម្ចាស់ប្រទេសមានសិទ្ធិណៃក្នុងដែរចេះរកខុសរកត្រូវវាអត់ចឹងវារស់នៅតែស្រាច់តែគេបបលវាអញ្ចែបញ្ហាវានៅត្រង់ហ្នឹងដូច្នេះបានទីឲ្យញោមត្រូវយល់ថាទំនាក់ទំនងសង្គមណ៎ណាធ្វើក៏មិនចេះខុសដែរប៉ុន្តែត្រូវចាប់ហេតុចាប់ផលវាបានហេតុផលវាហេតុផលទាំងឡាយវាមានដំណើរវាមានចរន្តវាដូចក្បាលខ្សែនិងកន្ទុយខ្សែអញ្ចឹងតែមានក្បាលខ្សែត្រូវតែមានកន្ទុយខ្សែតែយកគូកងខុសវាខុសហើយដូច្នេះត្រូវរៀនគិតថាតើវាមានមូលហេតុអីហើយវាព្យាបាលអីបើយើងចាប់វាចំចេះខុសទេខ្ញុំពស់ចឹកនៅកដាលវាបើមានគ្រូពស់ទៅរកបេតនាມັນជាបាននោះទៅហេតុផលវាត្រូវចឹងអត់ទេបើពេទ្យវាមិនជាវាត្រូវជាបាលគ្រូបុរាណវាជាបច្ចេកទេសពីដើមម្ដងណាខ្ញុំឆ្នាំបុរាណវាជាបច្ចេកទេសពីដើមម្ដងវាមិនសូវទៅនើបតែបើឥឡូវមកវាទៅនើបជាងហើយទៅរកបរាណអីទៀតសពថ្ងៃគេទៅនើបជាងយើងយកទៅនើបពូវិធានាជាងអត់ទេវាតន់ជាងវិធានាជាងវាល្អិតជាងយើងត្រូវយកអាហ្នឹងហេតុផលណាអាបើវាប្រកែជាងវាប៉និតជាងវាតន់ជាងវាលះជាងវាល្អជាងវិធានាជាងយើងត្រូវយកអាហ្នឹងហេតុផលណាវាមិនពាក់ព័ន្ធរឿងយើងបរាណឬសម័យវាពាក់ព័ន្ធថាវាគុណភាពជាងញ៉ងណាដូច្នេះក្នុងទំនាក់ទំនងសង្គមអត់ចេះខុសទេញោមបើយើងត្រូវពោះចឹករកគ្រូពោះនឹងហើយទំនាក់ទំនងសង្គមបើយើងត្រូវឡានបុកត្រូវឲ្យគេជួយលើកដៃនោះហើយមិនថាខ្ញុំស្ដាប់ធម៌លោកមកថាយើងត្រូវពឹងខ្លួនឯងឲ្យចង់ឡានបុកនោះទេជាដេកអានាលនឹងថ្នល់ទៅមិនត្រូវហៅគេជួយចឹងពឹងខ្លួនឯងមែនទេអ្នកឡាគាត់ថាចឹងនិយាយលេងនេះចុះអ្នកឡាគាត់ថាអត្ថអត្តាយតនោនេថាគាត់ចេះជាងលោកផងគាត់បកស្រាយថាអានឹងយើងពឹងតែកប៉ាល់យើងហើយអាត្មាចេះឆ្ងល់ចេះបើនិយាយឲ្យឡានបុកទៅបានណាជួយនឹងបើចឹងយើងកុំហៅគេពួកថាហៅគេវាខុសអាគោលការណ៍របស់យើងមិញមែនអត់ខ្លួនពឹងខ្លួនដល់យើងដើរបង្រៀនគេមិញនោះណាកុំស្រាយគេជួយពួកថាហ៊ានស្រាយគេជួយវាខុសគោលការណ៍ឯងឯងប្រកាន់មិញថាខ្លួនពឹងខ្លួនតាមពិតតែអត្តហេតុណោនៃថោនគេមិននិយាយយ៉ងទេគេនិយាយពីធម្មជាតិបាបបុណ្យវាជួសគ្នាអត់បានអូថាបើញោមមានកូនញោមធ្វើល្អខ្លួនញោមចង់ឲ្យបុណ្យទៅកូនទៅឲ្យបានទេណានិយាយថាញោមធ្វើល្អទាំងប្រមាណឲ្យវាធ្លាក់ទៅកូនចុះអត់ទៅរួចទេអូថានិយាយឆាប់យល់អូថាបើញោមជាមនុស្សល្អអូថាបើញោមជាមនុស្សល្អញោមលេនគាត់ឆ្លាញ់ពេញចិត្តញោមបើញោមមនុស្សល្អណាសពញោមនឹងសារ៉េថាខ្ញុំធ្វើល្អទាំងប្រមាណឲ្យធ្លាក់ទៅកូនខ្ញុំទៅឲ្យញោមលេនឆ្លាញ់កូនញោមវិញទៅរួចអត់អត់ទេផ្ទៃបានទេមែនផ្ទៃដូចប្លង់ដីបានទេណាអត់ទេណាអូថាដូចចោលអញ្ចឹងចោះចោលមួយប្លន់គេអាក្រក់អញ្ចឹងបើយើងស្អប់សាក់ព្រះមួយចោះមកវឹបមកនេះបាបទាំងប្រមាណបោះចោលអញ្ញាយោសាប់តែយើងឈប់ស្អប់ចោលកើតអត់ត្រឡប់ទៅស្អប់ព្រះជួវិញហើយចោលយើងលែងស្អប់មកឈឹងមកឈប់ទេឈប់កើតទេអត់ទេបេះមិនចេញទេអានោះគេនិយាយអំពីគោលការណ៍នៃអត្តាហេតណោនេថោតែគេមិនហាមតំណងសង្គមអញ្ចឹងឯណាដល់ពេលមនុស្សអាត្មានិយមយកទៅបកស្រាយគាត់ខ្លាចគេខ្ចីលុយគាត់និយាយអញ្ចឹង
ក៏ខ្លាចកូនគាត់ចេះជួយគេអញ្ចឹងណាអាតែអត្នោនេះថោគិតតាមកប៉ៅនេះមើលទៅផ្ទះយើងទៅបាទដល់ពេលចោលឮអញ្ចឹងវាអអញ្ចឹងមិនប្លន់ផ្ទះនឹងយំនឹងផ្ទះនឹងមិនមានហ៊ានស្រែកទេតែមុំតាស្រែកមានស្រែកផងពួកវារៀនធွာហ្នឹងនោះមិនវាហ៊ានស្រែកដល់គេទៅស្រែកដល់គេជួយវាខុសធွာវាអញ្ចឹងវាសង្ងមឲ្យយើងប្លន់ណាខ្ញុំសង្ងមអត់សង្ងមគេប្លន់ណាតែយើងស្រែកមិនខុសអាតែអត្នោនេះថោតែត្រឹមរវងយើងនឹងបានហើយមែនទេវាមិនមែនចង់ដូច្នេះខ្ញុំត្រូវយល់ឲ្យច្បាស់ថាតំណែងសង្គមអត់ចេះខុសទេឥឡូវនិយាយពីរឿងទី2សាសនាគមម្ដងខ្ញុំសាសនាគមមិនមែនពុទ្ធសាសនិកទូទៅសុទ្ធតែមានសាសនាគមទេណាអ្នកដែលបានដល់សាសនាគមប៉ុណ្ណោះទើបមានសាសនាគមអ្នកដែលព្រមចូលទៅរកពុទ្ធពធប្រសងឲ្យផ្ដាច់ញាខ្លួនដោយការពោលវាចាឬតាំងចិត្តចាប់ពីថ្ងៃនេះទៅខ្ញុំរក្សាសីល5ឬសីល8សូមយកពុទ្ធពធប្រសងជាសរណៈជាទីពឹងអ្នកហ្នឹងទើបមានសាសនាគមមែនជន់ទូទៅទៀតខ្ញុំញោមគ្រប់គ្នាមានពេលខ្លះអាចថាញោមនៅក្នុងទីហ្នឹងមានអ្នកខ្លះហ្នឹងគាត់ត្រឹមតែជាទីយុទីកាឯងគាត់ជាជនសាធារណៈឯងអត់ទាន់គេថាអត់ទាន់បដូរដាច់ណាដូច្នេះគាត់អត់ទាន់មានសាសនាគមឯដាច់ឯងព្រោះយើងទាន់មានសាសនាគមឯដាច់ហ្នឹងមានអត់ដាច់កើតអត់យើងមិនទាន់មានសាសនាគមហ្នឹងមានដាច់អត់អត់ហ្នឹងមិនតែមានផងខ្ញុំជាបុគ្គលសាធារណៈហ្នឹងរៀនសូត្រពីគ្រូទូទៅបើព្រមមាញ់ល្អខ្ញុំយកអ៊ីស្លាមល្អខ្ញុំយកពុទ្ធល្អខ្ញុំរៀនខ្ញុំយកពីគ្រូនេះបន្តិចយកពីលទ្ធិនេះបន្តិចយកពីលទ្ធិនេះបន្តិចបន្ថែមបន្តិចរកស៊ីបន្តិចប៉ុន្តែសម្រាប់ឧបាសកបាសិកាណាខ្ញុំអ្នកណាដែលបានរក្សាសីល5ហើយបានបដិញ្ញាខ្លួនថាចាប់ពីថ្ងៃហ្នឹងទៅឧត្តមង្គេនវន្តេហាងអីបាតប៉ាំងសុងអីហ្នឹងចូលចាំទុកខ្ញុំថាជាបាសកបាសិកាទើបរាប់ថាអ្នកមានសាសនាគមសំនួរសួរថាតើសាសនាគមវាដាច់ទៅរបៀបម៉េចវាមិនដាច់របៀបមិនតែហៅថាដាច់ណាញោមខ្លះគាត់ឆ្ងល់គាត់រសាលសិល5ដល់ពេលគាត់ចុកពោះគាត់ទៅឲ្យគ្រូបូរាណជាបាលគាត់អង្គុយឆ្ងល់ថាខ្ញុំដាច់សាសនាគមអត់អាត្មាថាគាត់អត់យល់អំពីសាសនាគមទេភាពជាក់ស្ដែងទៅអ្នកទៅក្នុងសង្គមបើយើងព្យាបាលដោយពិធីអីយើងព្យាបាលទៅមិនថាក្រនកាន់សិល5លែងនិយាយរកគ្រូមកមិនយ៉ាងទេមិនព្យាបាលដោយថ្នាំបូរាណមិនយ៉ាងទេខ្មោចចូលមិនរត់រកគ្រូខ្មោចមិនចង់ទេតអ្នកសំណងសង្គមយើងត្រូវធ្វើធម្មតាប៉ុន្តែការដាច់សាសនាគមមានអីអញ្ចេះមានន័យថាយើងទៅទទួលយកនៅគំនិតរបស់គ្រូថ្មីហើយពេញចិត្តជ្រះថ្លាចំពោះគ្រូនឹងកវត្តចោលនៅពុទ្ធពធប្រសងអាហ្នឹងគេឲ្យឈ្មោះថាការដាច់សាសនាគមការដាច់សាសនាគមគឺកើតចេញពីការទទួលយកទិដ្ឋិថ្មីចាំឲ្យតោះខ្ញុំទទួលយកទិដ្ឋិថ្មីយល់ថាទិដ្ឋិថ្មីហ្នឹងវាល្អជាងចំពោះទ្រឹស្ដីរបស់ព្រះសម្ពុទ្ធមិនត្រឹមតែប៉ុណ្ណឹងទេថែមដោយការពេញចិត្តចំពោះគ្រូថ្មីបុគ្គលថ្មីហ្នឹងដោយលែងទទួលយកនៅពុទ្ធពធប្រសងជាគ្រូអាហ្នឹងទើបហៅថាដាច់សាសនាគមហើយវាកើតចេញចំពោះតែឧបាសកបាសិកាដែលបានបដិញ្ញាខ្លួនទេវាមិនមែនពុទ្ធសាសនាទូទៅទេអ្នកខ្លះហ្នឹងកើតមកផឹកតស្រាមកជីវិតគាត់គាត់មានចូលវត្តគាត់ថាគាត់ពុទ្ធសាសនាដែរមិនអញ្ចឹងគាត់មានសាសនាគមឯណាគាត់គាត់អត់ហ្នឹងគាត់ដែរខ្វល់រឿងដាច់ឯងមិនតែមានហ្មងមែនទេសាសនាគមនឹងគេនិយាយចំពោះថាបាសកបាសិកាដែរគាត់មានថាហើយបញ្ជាក់ថាវាដាច់តាមរយៈអីវាមិនមែនដាច់តាមរយៈយើងរត់ទៅរកគ្រូពុទ្ធព្យាបាលទេវាមិនមែនដាច់ទៅតាមរយៈយើងរត់រកគ្រូខ្មោចដេញខ្មោចទេវាមិនមែនដាច់តាមរយៈយើងទៅចូលរួមកម្មវិធី
ឡើងអរិយអ្នកតាទេវាមិនមែនដាច់តាមរយៈយើងចូលទៅវត្តព្រំមាញ់ទៅវត្តហិណ្ឌូយើងទៅចាប់ដៃចាប់ជើងយើងទៅរៀនសូត្រធ្នាក់បន្ទប់រួមគ្នាជាមួយគ្រូមកមែនទេវាកើតចេញពីការបដូរទិដ្ឋិស្ដាប់ពុទ្ធពធម៌ប្រសងបយលទៅសតិបញ្ញានៅតិចថ្ងៃក្រោយឯណាគេប្រឡប់មួយទៅគេនិយាយទៅទៅទទួលយកទិដ្ឋិគ្រូថ្មីហើយបង្កើតការនៅពេញចិត្តចំពោះគ្រូថ្មីនឹងយកគ្រូថ្មីនឹងជាគ្រូដោយក្រវត្តចោលនៅប្រពុទ្ធពធម៌ប្រសងជាគ្រូបានហៅថាដាច់សាណគមតើណាខ្ញុំអំពើក្រៅពីនឹងហៅថាសៅម៉ងថាអញ្ចឹងទៅចុះរាប់ថាសៅម៉ងដែរអូទោតាចេះតែសមាគមជាមួយអ្នកមានមច្ឆាតិអញ្ចឹងរាប់ថាចាប់ដើមបង្កើតដំណើរសៅម៉ងប៉ុន្តែដែលហៅថាដាច់គឺក្រវត្តចោលនៅទ្រឹស្ដីមេរៀនរបស់ពុទ្ធសាសនាដែលបង្រៀនពីច្បាប់ធម្មជាតិនឹងទៅយកគំនិតថ្មីទៅយកជំនឿថ្មីទៅយកលទ្ធិថ្មីក្នុងចិត្តហើយបង្កើតការពេញចិត្តចំពោះលទ្ធិនឹងផងជាមួយនឹងគ្រូនឹងផងលែងពេញចិត្តចំពោះប្រពន្ធពធប្រសងបានហៅថាដាច់សាណគមខ្ញុំតន់ណាអញ្ចឹងបើថាពស់ចឹកទៅរកគ្រូពស់ទៅវាដាច់សាណគមវិញបើថាខ្មោចចូលរកគ្រូខ្មោចទៅពេលចេះដេញទេតន់ណាខ្ញុំហើយបើថាបើត្រូវព្យាបាលដូចពេទ្យក៏ពេទ្យអញ្ចឹងមកបើថាយើងជាបុគ្គលសាធារណៈជាអ្នកគ្រប់គ្រងត្រូវចាប់ដៃជាមួយសាសនាអីក៏ចាប់ហ្នឹងទៅត្រូវរៀនគ្នាទៅសរសើរដូរសភើគ្នាមើលជជែកគ្នារាប់អានគ្នាធម្មតាអញ្ចឹងអត់ចេះខុសទេញោមអត់មែនដេកបន្ទប់មួយគ្នាដាច់សាណគមអត់ចង់ទេមែនថាដើរមួយគ្នាអញ្ចឹងគាត់នៅខាងសាសនាទៅខ្ញុំដើរជាមួយដាច់សាណគមអញ្ចឹងមែនទេដូរទិដ្ឋិដូរការបញ្ចិតចំពោះគ្រូនឹងចាប់ពីនឹងបានទេអាឡប៊ឺមចាំអីចាំតែពីដូរទិដ្ឋិនឹងការដូរពេញការពេញចិត្តចំពោះគ្រូទើបប្រាប់ថាដាច់សាណគមមិញអាត្មាថានិយាយ3ហែឥឡូវនិយាយតែ2បានណានិយាយតែ2នេះក៏បានទី3នោះគ្រាន់តែចង់បញ្ជាក់ថានិយាយទៅគ្រាន់តែចង់និយាយថាមិញទៅហៅថាដាច់មិញដាច់ណា2អញ្ចឹងរាប់បញ្ចូលគ្នាទៅសាណគមដាច់មិញមិនដាច់មិញអាមដាច់ចង់និយាយថាយើងនៅតែពឹងពុទ្ធពធម៌ប្រសងអញ្ចឹងយើងនៅតែរៀនសូត្រតាមទ្រឹស្ដីកម្មផលអញ្ចឹងយើងនៅតែជ្រះថ្លាអញ្ចឹងប៉ុន្តែការដែលយើងទៅបង្កើតតណៈតណងទូទៅហ្នឹងយើងមិនបានលះចោលនៅទិដ្ឋិរបស់ពុទ្ធសាសនាណាយើងមិនបានលះចោលមេរៀនទេយើងមិនបានលះចោលកន្លងហ្នឹងទេហើយក៏មិនបានលះចោលនៅសទ្ធាក្នុងពុទ្ធពធម៌ប្រសងអីដែរអាហ្នឹងមិនដាច់ទេណាដែលដាច់ហ្នឹងលុះតាពីមិញហ្នឹងលះចោលដូរទិដ្ឋិចេញហើយដូរនៅការគ្រប់ចេញដូរនៅការបញ្ចិតចេញទៅផៅថាដាច់សាណគមខ្ញុំស្ដាប់បានទេប៉ុណ្ណឹងឯរឿងយើងរត់រោផ្ដេះផ្ដាស់រត់រោផ្ដិលទឹករត់រោផ្លិតរត់រោអីកថារត់រោយន់រត់រោស្អីនោះដែលវាបញ្ហានៅត្រង់ថាវាមិនមែនជាមូលហេតុក្នុងការព្យាបាលនៅក្តីទុកក្នុងពេលឥឡូវនេះក្រវាមិនមែនកើតចេញពីអនុងទេទាំងរៃទាំងឡាយដែលហើយទៅសំបីតែកុហលកាហាយចិត្តក៏មិនមែនកើតចេញពីនោះដែរកុហលកាហាយកើតចិត្តកើតចេញពីប្តីរោរឿងប្តីទៅមិនមែនតែរោទឹកមុនទេយើងរោរឿងហើយយើងអាចជាវិញមិនយ៉ាងជប់មេពេលខ្លះវាត្រូវព្យាបាលដោយការរោរឿងតោះរោរឿងសិនបានជាបើមិនឲ្យរោរឿងមកទៅជាមិនមិនយ៉ាងអូថោះខ្ញុំសង្ស័យថាស្រីមានប្តីមានស្រីប្តីមានស្រីជាសង្ស័យណាសង្ស័យឯងខ្ញុំទៅស្រោចទឹកឧបមាណពីងក៏មិនបាត់ដែរមែនអត់ព្រោះតោះរឿងប្តីសិនឆែកមើលទូរស័ព្ទសិនមិនដែរឯងមិនដល់ពេលយើងមើលទៅអត់ផងយល់ច្រឡំបានវាជា
មែនឬមែនខ្ញុំខ្ញុំជិះពាក់លុយគេខ្ញុំចង់រត់ទៅរកតលទឹកជាដែរខ្ញុំទៅចង់ពាក់កថាប្រមាណជាន់ឲ្យម្ចាស់គេលែងស្គាល់អត់ទេខ្ញុំទៅរត់រកទឹកផ្ទាល់ទៅរត់រកផ្លិតបក់ឲ្យម៉េចឲ្យស្រុកយើងវារងរឿងអត់ទេមានតែចង្រៃថែមមានឧបករណ៍រឿងវល់ទៅវល់មកដូចវងទាអញ្ចឹងពូទៅពូមកពជាពលរដ្ឋមួយសម័យនេះឲ្យគេទៅដល់ណាដល់ណីឯងនៅទៅក្រាបលូននៅទៅថ្ងៃគេបិឆោតឲ្យថ្វាយគុំអច្ឆកែទៀតដល់ថ្ងៃនេះហើយហើយមានតូចមានតាចឯងរួមទាំងមន្ត្រីទាំងរាជការផងក្រាបលូនក្រាបលូនអញ្ចឹងស្រុកយើងមិនរឹងមាំគ្មានវិជ្ជាសាស្ត្រក្នុងខ្លួនផងមកទៅបាត់ដីទៀតឲ្យទៅយ៉ាងយ៉ាងហ្នឹងណាដូច្នេះខ្ញុំត្រូវបែងចែកឲ្យដាច់ថាតែអ្នកទៅក្នុងសង្គមវាផ្សេងការដាច់សណៈគុំវាផ្សេងហើយដែលយើងមិនពឹងពាក់អារឿងអស់នោះវាមិនមែនពាក់ព័ន្ធរឿងយើងនឹងការពុតឬមិនការពុតទេវាពាក់ព័ន្ធវាអត់ចម្រើនវាត្រូវវាត្រូវហេតុផលទីពាក់ព័ន្ធរឿងហ្នឹងតាវាមិនមែនពាក់ព័ន្ធតែមកខ្ញុំចូលវត្តមកខ្ញុំមិនអញ្ចឹងមែនទេវាពាក់ព័ន្ធថាវាអត់ត្រូវវាអត់ចម្រើនវានាំទៅវិញនេះវាមិនមែនពាក់ព័ន្ធយើងការពុតការព្រាមទេវាពាក់ព័ន្ធថានាំធ្វើអញ្ចឹងពលរដ្ឋវាអត់រឹងពលរដ្ឋវាអត់មានអារម្មណ៍ជាតបតៃវាអត់ខែងរ៉ៃវត្តជាម្ចាស់ការវាក្រាបតាគេមួយជីវិតវាធ្វើតាកូនចៅគេអានិស័យនៅពីក្រោយគេធ្វើមេគេកើតអត់ខ្ញុំនិស័យដែលចំណូលលើកដៃលិចក្បាលបិទភ្នែកហ្នឹងបន្ទាប់មកសុំនៅពីក្រោយគេតោងចង្កេះគេហ្នឹងតើធ្វើមេគេកើតទេអត់ទេធ្វើតាកាចាស់គេរហូតលើដៃរបស់ខ្លួនឯងហ្នឹងហើយយើងមករៀនពលរដ្ឋយើងតើតែយ៉ាងអត់លែងហាមិនឈ្នះទេហើយចង់តែអញ្ចឹងរួចតាំងកើតទុកតើធ្វើកូនចៅគេវាដែរស្រួលអត់ជាម្ចាស់របស់ប្រទេសរបស់ខ្លួនផងមិនកើតទុកជាធម្មតាបើយើងមិនម្ចាស់ផ្ទះផងទៅបានសុខពីផ្ទះប៉ុណ្ណាអត់ទេហើយចេះចិត្តបរៀនតពលរដ្ឋខ្លួននោះឲ្យទៅជាអ្នកនៅពីក្រោមគេអញ្ចឹងវាអត់ត្រូវឥឡូវសុំប៉ុណ្ណឹងចាំមានអីទៀតទេលោកគ្រូមានអីសួរទេសួរបានខ្ញុំអត់ទេខ្ញុំទោះដាក់មីក្រូរៀននិយាយមីក្រូឲ្យគេឮផងយ៉ាងខំជាបឋមជាបឋមខ្ញុំតាមខ្ញុំតាមខ្ញុំនិយាយតាមយ៉ាងកណ្ណាមានសំណួរមួយចង់សួរព្រះអង្គសំណួរហ្នឹងគឺHero ក៏សួរកណ្ណាយូរហើយព្រោះអីគាត់ធ្លាប់ធ្វើជាទាហានជើងទឹកតែទៅថ្ងៃមួយគាត់មានបេសកកម្មទៅប្រទេសគេអញ្ចឹងទៅគាត់បាញ់ត្រូវក្មេងនឹងដោយចៃដន្យហើយគាត់មានដល់គាត់ឈប់ធ្វើជាទាហានគាត់ក៏ត្រឡប់មកប្រទេសគាត់វិញប៉ុន្តែគាត់ព្យាយាមធ្វើអំពើល្អព្រោះអីគាត់គិតថាការដែលធ្វើគាត់ធ្វើអំពើល្អទៅដើម្បីឲ្យគាត់រំសាយពីអាកំហុសមួយដែលគាត់បានធ្វើហ្នឹងណាហើយគាត់ថានៅពេលដែលគាត់ធ្វើអំពើល្អពេលណាអាអារម្មណ៍រូបភាពដែលគាត់បានសម្រាប់ក្មេងហ្នឹងណាមិនដោយអចេតនាអត់មានចិត្តថានោះជាបេសកកម្មរបស់គាត់ដូច្នេះគាត់ត្រូវតែធ្វើបើមិនធ្វើទេដៃគូគាត់មួយទៀតអាចស្លាប់ដល់អញ្ចឹងទៅគាត់មានអារម្មណ៍ថានៅពេលដែលគាត់ព្យាយាមធ្វើអំពើល្អអារូបភាពហ្នឹងចេះតែដិតមកចេះតែឡើងមកឲ្យគាត់នឹកឃើញពីការសម្លាប់ហ្នឹងណាគាត់សួរថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យចិត្តគាត់នឹងស្ងប់ហើយមិនមានអារម្មណ៍ថា
យើងធ្វើអំពើល្អដើម្បីលុបលាងអំពើបាបហ្នឹងអាហ្នឹងគាត់សួរកណានៅពេលដែលកណាប្រាប់ពីព្រះអង្គចន្ទរាថាព្រះអង្គពយល់ពីរបៀបពួកពីពុទ្ធសាសនាយើងថាការធ្វើបុណ្យដើម្បីមិនមែនលៀងបាបទេដើម្បីយើងធ្លាប់ធ្វើអំពើបាបតែឥឡូវយើងធ្វើអំពើបុណ្យដើម្បីជាកុសលនាំយើងឲ្យឆ្លងផុតពីអំពើបាបមួយទៅមួយអញ្ចឹងណាហើយគាត់នៅតែឆ្ងល់ដល់អញ្ចឹងកណាចង់ឲ្យព្រះអង្គចន្ទរាបកស្រាយមកដើម្បីកណាយកទៅtranslate ប្រាប់គាត់វិញកណាតិគុណយល់ពីអរគុណឥឡូវអញ្ចេះណាញោមរឿងរបស់គាត់ទី1ត្រូវដោះស្រាយបែបទិដ្ឋិតាមពិតទៅគាត់អាចនឹងសុភិចសិពលចំពោះការសម្លាប់នឹងថាតើជាកំហុសគាត់អត់អញ្ចឹងដរាបណាគាត់មិនច្បាស់រឿងនឹងថាអញមិនខុសទេគឺគាត់នៅតែកលខាយអញ្ចឹងផ្ទុយមកវិញបើគាត់ច្បាស់លាស់ក្នុងចិត្តថាមិនមែនជាកំហុសទោះបីគាត់ឃើញរូបភាពនោះគាត់អីដែរឥឡូវយើងពិភាក្សាមើលដើម្បីញោមយកទៅពយល់គាត់ណាតើជាកំហុសគាត់អត់នៅក្នុងពុទ្ធសាសនាគេនិយាយអញ្ចឹងប្រសិនបើចេតនាប៉ងចំពោះចិត្តចិត្តប៉ងចំពោះអត់មានទេបាបសំបីតែបន្តិចក៏អត់មានដែរទោះបីយើងយល់ច្រឡំថាយើងមានបាបក៏ដោយតែការពិតគឺអត់មាននេះនៅពេលណាដែលយើងអត់បានមានចេតនាចំពោះសំបីតែបន្តិចដែលយើងហៅថាអូទៅថាផ្លាត់អញ្ចឹងណាក្មេងនឹងមកត្រូវក្របឬក៏ក្មេងនឹងមកចូលក្នុងគោលដៅខុសខ្លួនឯងអីចឹងកាលណាយើងអត់មានចេតនាដោយចំពោះអត់មានប៉ងទេទោះបីថាយើងយល់ច្រឡំថាយើងមានបាបក៏ដោយតែបាបគឺអត់មានទេដូច្នេះត្រូវប្រាប់គាត់ឲ្យដឹងថារឿងបាបកម្មដែលត្រូវជាប់ទៅជាអីគឺអត់មានទេព្រោះលោកច្បាប់នៃផ្លូវចិត្តក្នុងកម្មផលលុះតែបុគ្គលនឹងមានចេតនាប៉ុណ្ណោះមានបំណងខ្ញុំនិយាយមិនក៏ឲ្យតែគាត់យល់មានបំណងប៉ងប៉ុណ្ណោះមានបំណងឲ្យប៉ងទៀតត្របាញ់ទៅទៀតបដោតទៅតែប្រសិនបើអត់កើតចេញពីកំហុសផ្លាត់ណាមួយទៅបីថាវិនិច្ឆ័យសកម្មប៉ុណ្ណាក៏ដោយការទោះត្រូវក្នុងសង្គមបងប្រាក់បងអីប៉ុណ្ណាក៏ដោយតែរឿងបាបគាត់មានទេតទេសូនមកដូច្នេះត្រូវឲ្យគាត់យល់ទៅនឹងថាអ្នកគ្មានបាបកម្មអីទេអត់មានចော့ដោយពីបរិយប៉ុន្តែប្រហែលជាគាត់នឹងយល់ថាគាត់មានការខុសក្នុងរឿងហ្នឹងដូច្នេះគាត់នឹកដល់រឿងហ្នឹងម្ដងគាត់ចេះតែក្តៅក្រហាយម្ដងមែនទេឃើញរូបភាពហ្នឹងពេលណាហ្នឹងហើយគាត់ឃើញព្រោះគាត់ធ្វើបុណ្យកុសលដើម្បីប្រារព្ធរឿងហ្នឹងមិនអញ្ចឹងដល់ពេលទៅឃើញរឿងហ្នឹងវាថែមក្តៅក្រហាយវិញដូច្នេះត្រូវឲ្យគាត់បានឲ្យឆ្លាស់ក្នុងផ្លូវចិត្តថាគាត់គ្មានអំពើបាបក្នុងរឿងនឹងទេកន្លងមកគាត់យល់ច្រឡំទេតាមពិតគាត់គ្មានទេមួយទៀតដើម្បីជួយបំបត្តិនៅភាពកហល់កហាយនៅក្នុងរឿងនឹងបន្ថែមទៀតដំណោះស្រាយទី2ប្រសិនបើអាចត្រូវដោះស្រាយដោយការទទួលខុសត្រូវឧទ្ធរប្រសិនបើអាចចាយជាលុយជាកាក់ទៅលើគ្រួសារជនហ្នឹងខ្ញុំយល់ហ្នឹងគេហៅថាការទទួលខុសត្រូវក្នុងសង្គមណាទោះបីផ្លាត់ក៏ដោយគួរតែចាយលុយចាយកាក់ចំណាយស្អីមួយដែលយើងយល់ថាគួរតែតបស្នងប្រសិនបើគាត់បានធ្វើអីមួយតបស្នងអស់ពីចិត្តឲ្យជាលុយជាកាក់ជួយចិញ្ចឹមខាងណាមួយឬក៏ដល់ម្ដាយរបស់ក្មេងនឹងឬជាញាតិរបស់ក្មេងនឹងឬក៏
ជាស្អីដល់ក្មេងហ្នឹងឲ្យគាត់ធ្វើហ្នឹងឲ្យច្រើនដោះមនសិការបានហើយហើយរឿងដែលខ្ញុំត្រូវប្រាប់គាត់ថាវាលែងតែយើងប៉ងប៉ុណ្ណោះប៉ងសម្រាប់ដល់ចោលទើបជាអំពើបាបបើអត់ប៉ងទេផ្លូវចិត្តគាត់អត់ជាបាបទេហើយគ្មានផលបាបណាមួយដែលត្រូវតាមគាត់ទេអ្វីដែលគាត់ឃើញរូបហ្នឹងហើយចេះតែដៅកាហាយហ្នឹងមកវិគាត់យល់ច្រឡំថាគាត់ធ្វើខុសទេតាមពុតគាត់អត់ខុសទេអញ្ចឹងពយល់គាត់មួយមួយថាអ្នកមិនបានធ្វើកុសទេដែលក្តៅក្រហាយមកវាចេះតែឃើញរូបភាពនឹងហើយចេះតែច្រឡំថាអញខុសអញ្ចឹងឃើញម្ដងក្តៅក្រហាយម្ដងឃើញម្ដងក្តៅមកហើយម្ដងថ្ងៃក្រោយទោះបីគាត់ឃើញរូបភាពនឹងទៀតក៏ដោយត្រូវពយល់ប្រាប់គាត់ថាគាត់មិនបានធ្វើកុសទេនៅក្នុងច្បាប់នៃផ្លូវចិត្តលោកតាមានចេតនាប៉ុណ្ណោះបើអត់មានចេតនាទេអ្នកមានកំហុសសង្គមធម្មតាជាការទទួលខុសត្រូវពីនៃជាប្រាក់បងប្រាក់ហើយបើបានធ្វើអនុងទៀតអត់អីទេចឹងហ្នឹងបញ្យល់ប្រាប់គាត់ចឹងទៅវាអត់មានវិធីដតីទេមកវាគាត់យល់ច្រឡំថាគាត់ខុសទេធម្មតាមនុស្សនៅតែសង្ស័យគឺខលខាយហើយតែបើលែងសង្ស័យអញមិនខុសមែនច្បាស់ថាអញ្ចឹងលែងអីឃើញនេះធម្មតានៅសេះសល់ផ្លូវអារម្មណ៍តិចតួចឲ្យតែគាត់ព្យាយាមធ្វើល្អទៅវាលុបហើយចឹងណាបយល់គាត់ទៅប៉ុណ្្នឹងទៅគាត់អត់មានខ្មោះទេព្រោះអត់មានចេតនាប៉ងឲ្យច្បាស់អញ្ចឹងជាយំយាយបយល់អញ្ចឹងហើយបើនៅសល់អារម្មណ៍មិនស្ងប់បន្តិចតួចគួរទៅលុបលៀងតាមរយៈការតបស្នងជាលុយជាកាក់ជាទ្រព្យជាស្អីទៅរកគ្រួសារនឹងដែលអាចធ្វើបានណាហ្នឹងហើយបើហ្នឹងហើយទោះបីរត់ធ្វើយ៉ាងដែរឧទោះបើគាត់អាចមានលុយគាត់អាចធ្វើបានធ្វើតាមចិត្តអាចជាជួយជាអីថែមហ្នឹងມັນខ្វះទេអ្នកធ្វើយ៉ាងខ្វះអីក៏គាត់ឧទោះអាត្មាលើឧទោះដូចគេឡាបណ្ដាលតែគេវាយគ្នាទៅវាផ្លាត់ដល់ចំក្បាលចំអីមកខាងទីពីកាណាមនសិការបោះមកខាងទីដែលឈ្នះហ្នឹងគាត់ទៅចំក្លាកហ្នឹងជួយព្យាបាលចាំទៅលោទោះបីថាគាត់បានខុសផ្លូវច្បាប់ក៏ដោយដើម្បីដោះផ្លូវចិត្តដៅខាយគេធ្វើអញ្ចឹងបើយើងអាចធ្វើអញ្ចឹងបានទៅធ្វើអញ្ចឹងញោមមានអីសួរទេមានទេមានទេញោមត្រីសួរអីដែរញោមត្រីឃើញមកពីចម្ងាយនេះមានសំណួរមកដល់អស់លេងហើយចាំមានអីសួរអ្នកមើលតាម live គាត់ចង់សួរអីដែរអ្នកមើលខ្ញុំអ្នកមើលតាម live មានអីសួរទេឃើញអ្នកចូលមើលមិនទាន់ទៅណាផងឃើញមានសួរអីណាមានទេមានខ្ញុំមានត្រូវការសួរអីទៀតទេឥឡូវបើមិនសួរអាត្មានិយាយរឿងផ្សេងនិយាយរឿងផ្សេងស្ដាប់ឥឡូវយើងនិយាយអំពីប្រយោជន៍នៃការពៀរប្រៃឈើនេះចុះបែបពុទ្ធសាសនាស្ដាប់ញោមនៅក្នុងសម័យពីបុរាណបច្ចុប្បន្នសិនណាញោមនៅក្នុងមើលតាម live នេះអាចសួរបានណាបើសិនបើសួរអាត្មាមើលក៏មិនអាចឆ្លើយបានសួរបានអ្នកមើលតាម live
ៅក្នុងសម័យបុរាណខ្ញុំសម័យព្រះប្រវត្តិក្នុងពុទ្ធសាសនាមានពេលខ្លះមនុស្សគ្រប់ដើមឈើការដែលគេគ្រប់ដើមឈើមិនមែនដើមឈើនឹងវាមានប្រយោជន៍អីទៅជួយគេបានទេប៉ុន្តែវាមានមូលហេតុអញ្ចេះមានមនុស្សមួយចំនួនគាត់មានតំណែងតំណងឯកជនរវាងខ្លួនគាត់ជាមួយនឹងរុក្ខទេវតាវាមានប្រភេទអាមនុស្សពួកខ្លះយើងហៅថារុក្ខទេវតាណារុក្ខទេវតានឹងមានពិតប្រាកដវាមិនជារឿងចម្លែកទេមិនមែនពុទ្ធសាសនាបដិសេធទេគឺសំដាយមកយូរហើយហើយវាមានពិតក្នុងធម្មជាតិហ្នឹងនៅពេលដែលមនុស្សមានតំណែងជាមួយរុក្ខទេវតាជួនកាលគេរាប់អាននេះជាសម្លាញ់រាប់អានជាសម្លាញ់ខ្ញុំដល់ពេលរាប់អានជាសម្លាញ់ជាធម្មតាតើទៅជាសម្លាញ់ហើយមានមនុស្សចេតនាហើយដល់ពេលមានមនុស្សចេតនាចេះតែចង់ផ្ដល់ប្រយោជន៍ដល់គ្នាលើវាដូចថាយើងរាប់គ្នាយួយបានជួយគ្នាសោះវាអត់តំណែងដល់ពេលអញ្ចឹងអាមនុស្សពួកខ្លះហ្នឹងគាត់មានមន្តវិជ្ជាការរបស់គាត់ដែលគាត់ចេះបែបឯកទេសរបស់គាត់យើងមិនចេះណាអូថោគាត់ចេះមើលទឹកភ្លៀងគាត់ដឹងថាខែណាភ្លៀងច្រើនខែណាភ្លៀងតិចក្នុងឆ្នាំហ្នឹងអញ្ចឹងគាត់ប្រាប់ឆ្នាំនេះភ្លៀងប្រមាណមេភ្លៀងខែណាឆ្នាំទៅមុខហ្នឹងតទៅរៀងខែណាដល់ពេលគាត់ប្រាប់ទៅម្ខាងទៀតម្ខាងហ្នឹងយកអាហ្នឹងមកប្រើដើម្បីធ្វើស្រែបើសិនបើខែនឹងភ្លៀងច្រើនធ្វើស្រែឬទីឬទីទួលគួរខ្លាចវាលិចណាបើខែនឹងភ្លៀងតិចទេធ្វើស្រែទីទៀតហើយធ្វើឲ្យត្រូវភ្លៀងដល់ពេលមកខាងទៀតដែលធ្វើស្រែចេះទៅត្រូវបានភោគបានផលទៅវាកើតទៅជារឿងធ្វើឲ្យមហាជនចម្លែកចាប់អារម្មណ៍លើនៅនឹងថាធ្វើស្រែវាចេះទៅត្រូវឲ្យអ្នកផ្សេងធ្វើវាភ្លាត់ហើយក៏មិនសួរថាណាឯងមិនក៏ធ្វើស្រែត្រូវដឹងទឹកភ្លៀងដល់ពេលលបលបសួរលាក់មិនចិត្តក៏ព្រមប្រាប់ថាខ្ញុំមានសម្លាញ់ម្នាក់ណែឯងឆ្ងល់ហើយខ្ញុំលើកបាយលើកទឹកទៅដាក់ដើមឈើខ្ទមនឹងរាល់ថ្ងៃរាល់តែពេលចម្លែកទេប្រាប់ការពិតថាមានអមនុស្សដែលជាសម្លាញ់របស់ខ្ញុំហ្នឹងខ្ញុំឲ្យបាយឲ្យទឹកជូនទៅគាត់ហើយគាត់ក៏ប្រាប់ពីរឿងហ្នឹងដល់ពេលយើងមហាជនចាប់ដើមចង់បានដែរខ្ញុំចង់ធ្វើស្រែធ្វើស្រូវដែរធ្វើឲ្យវាត្រូវដែរជួយប្រាប់ផងជួយប្រាប់ផងក៏នាំគ្នាយកបាយយកទឹកទៅបូជាអាមនុស្សហ្នឹងនៅខ្ទមស្រែនៅដើមឈើហ្នឹងនៅខ្ទមនៅដើមឈើដែលមាននៅដើមឈើដែលមានខ្ទមស្រែនៅពីក្រោមហ្នឹងខ្ទមនៅហ្នឹងយូរទៅយូរទៅវាបង្កើតបានទៅជាទលាប់មួយសាងខ្ទមអ្នកតារៀនទេវតាកើតឡើងនៅតាមដើមស្រែនៅតាមភ្លឺស្រែខ្ញុំមិនអត់ដូនតាយើងពីដើមក៏មានអាតលប់យ៉ាងដែរនៅតាមភ្លឺស្រែអាស្រែណារឿងមុំធំធំមានខ្ទមហ្នឹងមែនអត់អាកន្លែងណាមានផ្លូវភ្លួរដូចមានខ្ទមផងអាត្មាដូចធ្លាប់ចំណាំជួនកាចាស់ចាស់គាត់ទៅស្រែគាត់មានអីក៏សល់ចំណុកឆ្នាំក៏គាត់ដាក់ដែរអត់មានអីជាប់ខ្លួនណាយកចំណុកឆ្នាំទៅដាក់ហើយអាត្មាអត់យល់ហើយគាត់ដាក់ចំណុកឆ្នាំថ្វាយណាគេហើយពេលគាត់រៀបហូបបាយគាត់ហូបបាយភ្លាមទេគាត់ទៅដោះមកចប់ហើយគាត់ទៅយកចែងស្រែនោះដល់តែមែនតែញោមវាឆ្លងមកអាក្មេងចាំគោអាត្មាផ្ទាល់ហ្នឹងហើយមិនចេះឆ្ងល់ធ្វើតគ្នាមិនដឹងមូលហេតុអីឲ្យតែរៀមស៊ីបាយហើយហ៊ានស៊ីភ្លាមទេថ្វាយអ្នកតាសិនសៅអ្នកតានៅបានហ៊ានស៊ីខ្ញុំប្រណាក៏ដែរនោមនេះទៅបាយសាច់ពៅហ្នឹងយកមកចង់លព្រាហើយទៅសាច់ពៅបន្តិចហ្នឹងទៅដាក់ចែងស្រែហ្នឹងថ្វាយអ្នកតាបាននោមនេះស៊ីបាយដល់តែមែនតែទៅបីតឡើងកាប់ផ្លែថ្នោតពូថ្មអ្នកឡើងថ្នោតដែរណានៅ
ចាំគោឡើងអស់ហើយដើមត្នោតបានមកអ្នកក្រមហ៊ានទីទេដរាបណាអ្នកកាប់មិនអត់តន់ចោះវាមានច្បាប់របស់គេអញ្ចឹងអត់ហ៊ានចិត្តស៊ីទេដរាបណាអ្នកកាប់អត់តន់ចោះហើយដរាបណាមិនតន់ចិត្តថ្វាយអ្នកតាទេឃ្លានប៉ុណ្ណាក៏មិនស៊ីដែរមិនដឹងជាញោមមានត្លក់អាហ្នឹងអត់នៅវិក្មេងណាចាំគោដួបាយថ្វាយអ្នកតាហ្នឹងហើយវាឆ្លងគ្នាហ្នឹងហើយសែបសោយកាប់ផ្លែត្នោតក៏សែបសោយអ្នកតាអាវិចបាយទៅចាំគោហ្នឹងក៏សែបសោយអ្នកតានិយាយតាឡើងពីស្ទូងហូបបាយហ្នឹងក៏សែបសោយអ្នកតាអាទៅមើលភ្លឺស្រែហ្នឹងក៏សែបសោយអ្នកតាហើយពីដើមធ្លាប់ឃើញតូបអ្នកតានៅរៀនស្រែទៀតឥឡូវវាបាត់អស់ទៅតែមិនដឹងថាដូនតាយើងហ្នឹងគាត់ប្រកាន់យកអាធម្មនាមហ្នឹងតពីពេលណារៀនពីពេលណាមកយើងវាមិនដឹងប្រភពទេប៉ុន្តែធ្លាប់មានក្នុងពុទ្ធសាសនាមួយតាក់ទងរឿងញោមស្ដាប់រឿងហ្នឹងនិយាយរឿងស្ដាប់ពូមានអាហ្នឹងត្រូវនិយាយរឿងបានវាចេញអាហ្នឹងមកមានរឿងវារឿងហ្នឹងវាពាក់ព័ន្ធចេះបរោះម្នាក់ហ្នឹងក៏អត់ចង់បានពុនទេគាត់ក៏លោះធ្វើស្រែផងធ្វើចង្ការផងចំពងបដាយហើយគាត់ដល់ពេលគាត់មិនព្រមយកប្រពន្ធសោះពុកបដាយមិនសប្បាយចិត្តចេះចង់ឲ្យកូនយកប្រពន្ធមួយទៅកុំឲ្យហត់តាគាត់លូថាហត់តាកិច្ចការស្រែទៅមកហត់កិច្ចការផ្ទះទៀតណាហើយគាត់នឹងប្រាប់បកកាយជាមួយពុកបដាយថាគាត់មិនចង់បានទេតែចាស់ទីគាត់ទៅបួសហើយដល់ពេលពុកបដាយចេះមិនព្រមប្រកប២៣ដងទៅគាត់នឹងចេះគិតថាកូនបដិសេធពុកបដាយចិត្តទៅពេលវាអត់ល្អញ៉ឹងគាត់ទៅរកប្រពន្ធនោះណាគាត់សុំរកខ្លួនឯងដល់ពេលទៅរកប្រពន្ធខ្លួនឯងបានពេញចិត្តមកចំប្រពន្ធនឹងអាផងខ្ញុំស្គាល់ពាក្យអាដែរតរេមានកូនណាដឹងកើតអីអត់មានកូនដល់ពេលជានៅទៅម្ដាយលែងសប្បាយចិត្តទៀតពួកអត់មានកូនហ្នឹងត្រឡប់គ្រួសារអាតកូលប្រកាន់តនេះគួរតែមានអ្នកស្នងអញ្ចឹងហើយបើអត់មានកូនបានចៅវាណាចាស់ចាស់ក៏អត់ចៅចិញ្ចឹមគាត់ក៏នៅមិនសុខអញ្ចឹងតើអត់មានចៅ3 4តោងកនក៏នៅសុខត្រឡប់គាត់អញ្ចឹងដល់ពេលអញ្ចឹងអត់សប្បាយចិត្តទៀតចេះតែសំដែងអាការៈអំពេញចិត្តកូនប្រសាហ្នឹងចេះតែលោបញ៉ៃមួយកូនប្រុសដដែលថាឲ្យទៅយកពូនមួយទៀតទៅដល់ពេលកូនប្រុសស្រឡាញ់ប្រពន្ធមិនចង់យកដល់ពេលនេះនឹងពិបាកចិត្តពេកញ៉ៃមួយប្តីខ្លួនឯងមកថាខ្ញុំយកប្រពន្ធមួយទៀតទៅខ្ញុំអ្នករើឲ្យមកចិត្តបានដល់បំណងទៀតលែងប្រកាន់ណាដឹងខ្លួនហើយរឿងស្ដាប់ទៅកំសត់ដែរឬសម័យមុនដល់ពេលគាត់ទៅត្រូវរើនឹងនាងក្មេងណាម្នាក់នោះឲ្យលុយឲ្យកាក់គេទៅព្រមយកនាងនឹងមកធ្វើប្រពន្ធទី2ដល់ពេលបរិហនគេនៅជាមួយប្រពន្ធទី2ប្រហែលគេបានកូនដល់ពេលបានកូនទៅរឹកពីរបស់ពុកម្ដាយក្មេកនោះចេះតែយកចិត្តទុកដាក់នឹងនាងខាងក្រោយនេះខ្លាំងពេកឲ្យប្តីនោះយកចិត្តដាក់នាងក្រោយពីពួកគេពោះធំនោះណាឯនោះចាប់ដើមគិតច្រើនហ្មងថាអញឯកកោម្ដាយក្មេកក៏មិនស្រឡាញ់ឪពុកក៏មិនស្រឡាញ់ឥឡូវប្តីទៅតែខាងនោះទៀតយកមកកាត់កំណត់អាក្រក់វិញម្ដងកាត់ថាបើឲ្យនឹងនាងមានកូនអញរស់នៅដូចផ្ញើខ្លួនគេចឹងចាស់ទៅមិនអីចឹងណាទៅលោបធ្វើស្និទ្ធស្នាលយកចិត្តទុកដាក់មើលទៅនាងរឿងប្រហែលលោបដាក់ឋានមកលូតកូនខូចកូនអស់មួយទៅប្តីនោះរោបមុខមិនឃើញសាច់ញាតិរោបមិនឃើញខឹងម្ដងមិនដឹងមូលហេតុអីមកសាទៀតដល់ពេលមានកូនសាទៀតលោបដាក់ទៀតបានពីរដងបានសម្រេចអាលូតអស់ពីរដងគេចាប់ដើមសងតៃលើនាងបានចាក់កំហុសបានដល់ពេលចាប់ដើមមានគាត់ទី3នាងក្រោយប្រយ័ត្នហ្មងបាយទឹកអីប្រយ័ត្នសពគ្រប់អត់ហ៊ាន
ស៊ីរបស់អ្នកដតីទេបើមិនដាំខ្លួនឯងមិត្តភក្តិឯងចេះតែប្រាប់អីចឹងថាមកពីម្ខាងទៀតអីចឹងឲ្យប្រយ័ត្នចឹងនៅតែមិនរួចពីនាងតរ៉ែប្រហែលពេលមួយនឹងលោកដាក់ឆ្នាំចំពេលកូននឹងធំហើយគាត់នឹងធំដល់ពេលចឹងកម្ដាយនឹងប្រសពកូនរួចអាលោកដុតកើតចុកពោះចុកអីទៅដឹងខ្លួនថាត្រូវស្លាប់ចឹងគាត់ស្រែកយំបកាច់បកិនហើយចងពៀនឹងនាងនេះស្រែកប្រាប់ថានាងនឹងជាអ្នកសម្លាប់ខ្លួនណាហើយគាត់ស្លាប់ទៅទាំងម្ដាយទាំងកូនដល់ពេលគ្រួសារនោះគេខឹងប្តីនោះគាត់ខឹងវាយប្រពន្ធនេះស្លាប់ដែរវាយនាងទី2នោះច្បាប់ពីបុរាណនោះណាហ្នឹងហើយវាយនាងប្រពន្ធដើមនោះគាត់ស្លាប់តាមនោះទៅតែនាងដែលស្លាប់មុននេះមិនមែនស្លាប់ទៅបិទភ្នែកទៅចិត្តណាអាកំពុងតែរៀបស្លាប់ទៅនឹងចងពៀទុកមុនហ្មងហើយប្រាថ្នាទុកទៀតថាកើតជាស្អីក៏ដោយត្រូវតែស៊ីនាងនឹងឲ្យបានស៊ីកូននាងនឹងស៊ីម្ដាយនឹងឲ្យបានដាច់ខ្យល់ទាំងអញ្ចឹងខ្ញុំព្រោះថាគេហៅខ្មែរអញ្ចឹងគេហៅខ្មោចកាចងាប់ទៅអញ្ចឹងងាប់ទៅមិនទៅឯណាងាប់ទៅទៅកើតឆ្មានៅផ្ទះហ្នឹងចាំទាញអារម្មណ៍ជាប់គ្រួសារជាប់ផ្ទះហ្នឹងទៅកើតឆ្មានៅផ្ទះហ្នឹងឆ្មាវអាយុអង្វែងប្រហែលដែរងាប់ទៅមិនយូរកើតឆ្មានៅផ្ទះហ្នឹងដល់ពេលប្រពន្ធដែរងាប់ទៅតាមក្រោយមិនទាន់បានប្រមាណមកវិលកំណើកើតមន់នៅផ្ទះហ្នឹងឲ្យតែមន់ហ្នឹងពងប៉ុណ្ណាស៊ីរហូតបន្តិចស៊ីមន់ហ្នឹងវាមិនឈ្នះឆ្មាផងឲ្យក្រោយឆ្មាហ្នឹងវាស៊ីទាំងមន់ហ្នឹងស៊ីទាំងមេហ្នឹងផងមេមន់ហ្នឹងគុំក្នុងចិត្តទៅទៀតចេះតែខឹងអាសត្វឆ្មាហ្នឹងបងស៊ីវិញគុំក្នុងចិត្តដល់ពេលងាប់ទៅទៅកាត់ជាខ្លាដល់ពេលនាងនេះជាឆ្មានេះងាប់ទៅទៅកាត់ជាសត្វមរឹកក្នុងព្រៃហ្នឹងស៊ីគ្នាម្ដងដល់ពេលមរឹកនឹងគុំក្នុងចិត្តងាប់ទៅទៅកាត់ជាយក្ខិនីម្ដងហ្នឹងណាវិលកំណើធំតិចមិនថានេះកាត់ជាយក្ខិនីដល់ពេលខ្លាហ្នឹងទៅកាត់ជាកូនស្រីបុណ្យកុសលកាត់ជាមនុស្សទៅកាត់កូនស្រីអ្នកស្រុកបានប្តីនៅជាមួយគ្នាចាប់ដើមមានគាត់យក្ខិនីនេះចំណាំមុខទុកណាប្រឡំខ្លួននិមិត្តខ្លួនពួកគេមានរិទ្ធិផងណាប្រឡំខ្លួនធ្វើមិត្តភក្តិអីទៅអ៊ូអទៅគេហៅថាអីគេហៅទៅពេលគេតម្រាល់កូនថាអីហ្នឹងទៅស្អីចេះបកកអីហ្នឹងទៅបកកកូននោះទៅធ្វើឯណាទៅ3ថាបទៅ3អីប្រឡំខ្លួននោះចាប់ស៊ីបាត់ទៅលើកទី2អញ្ចឹងទៀតដល់ពេលលើកទី3អ្នកស្រុកផ្អើលទៅហ្នឹងថាមានអាមនុស្សមកយីនាំគ្នាពោះធំក្រណាត់សម្រាប់កូនភ្លាម3កូនទៅមួយប្តីរត់ទៅនៅខាងប្តីទៅតាមផ្លូវយក្ខិនីទៅដេញពីក្រោយរត់ទៅណាមិនទាន់ប្តីអាឡ័យទៅងូតទឹកទៅពាំងនោះខ្លួនឯងក៏រត់ចូលវត្តជាតពុនទៅព្រះកំពុងសម្ដែងធម៌ហ្នឹងទៅដាក់កូនបាត់ជើងព្រះថាខ្ញុំសូមថ្វាយបុត្រនឹងដល់ព្រះអង្គហើយព្រះអង្គជួយផងដល់ពេលយក្ខិនីនឹងសម្រុកទៅតាមក្រោយចូលអត់ចូលណាវត្តជាតពុនណាស់ឲ្យចូលទេមនុងធំពិសាក់ធំជាងឲ្យចូលដល់ពេលព្រះជ្រាបរឿងហ្នឹងព្រះអង្គក៏ឲ្យព្រះអនន្តទៅហៅយក្ខិនីនឹងមកឲ្យចូលមកអីចូលមកយក្ខិនីនឹងហ៊ានធ្វើអីណាមកព្រះមកបរិស័ទហ៊ានធ្វើអីទេហើយព្រះអង្គក៏សួរអំពីមូលហេតុថាហេតុអីបានគុំគ្នាដល់ហ្នឹងប្រាប់វិការគុំក្នុងចិត្តហ្នឹងទៅព្រះអង្គក៏ប្រៀបធៀបថាគុំនុំហ្នឹងបើមកខាងតលាក់មកខាងទៀតអត់តលាក់អត់ចេះចប់ទេការគុំគ្នាលោះតលាក់ទាំងពីរណាញោមទោះបីញោមតលាក់តឯងក៏ដោយតែមួយគេអត់តលាក់អត់ចប់ទេណាគាត់ថាអាការតម្លាក់ផ្ដើមចេញពីយើងនឹងវាជាបច្ច័យធ្វើឲ្យមកខាងទៀតឆាប់ស្ងប់ប៉ុណ្ណឹងឯងហើយចាំបាច់និយាយស្វ័យដល់យើងទៅគុំទាំងពីរមែនអត់ញោមខ្ញុំស្មានថាគុំទាំងពីរនោះយូរធម្មតាយើងមិនឈ្នះរហូតទេណាខ្លាំងអីទៅរហូតវាគង់មានផ្្លាត់មែនអត់
ដល់ពេលអត់ចេះចប់ទេព្រះអង្គប្រៀបធៀបថាដូចដូចឃុំហើយនឹងបកងឃុំអញ្ចឹងដូចសัตว์មៀមហើយនឹងក្អែកអញ្ចឹងមិនចេះចប់ទេវាទៅមកទៅមកអញ្ចឹងថ្ងៃណាវាចប់វាតរព្រមតលាក់ដល់ពេលនិយាយបញ្យលអ្នកទាំងពីរនោះទៅគាត់ព្រមស្ដាប់ឲ្យហេតុផលខ្ញុំស្ដាប់ដូចស្ដាប់ដូចចាណាចេះគិតថាចុះបាញ់ចេះអញ្ចឹងរហូតទៅមិនចប់ទៅអាណាទៅឈ្នះគេរហូតមិនដល់នោះម្ដងទៅម្ដងមកស្បីយៈគ្នាគាត់គិតដែរបើគាត់គិតថាគាត់ខ្លាំងវិញហ្នឹងឲ្យចុះទៅទៅគេខ្លាំងវិញទៀតខ្លួនឯងមហត់ដែរដល់ពេលស្ដាប់ទៅដល់ពិចារណាមានរំហត់ហ្មងចាប់ដើមមានរំហត់ណាដូចអ្នកឡើងក្តីតឡាកាអញ្ចឹងអាឈ្នះឲ្យតែញហត់ណាស់ចឹងឡាឈ្នះមកទៅតែបើមិនទាន់ហត់មែនទេខ្ញុំគោនៅដីមិនទាន់លក់អញ្ចឹងចាំទៅទៀតតឡាដបងអស់ចិត្តតឡាតសាលក្រមចេញមកមិនទាន់អត់នេះអាចបដឹងតបទៀតឡើងទៀតបដឹងទោះបដឹងអីអើគេចេះទៅទៀតគេចេះរុញដល់ពេលអស់គោអស់ស្រែហត់ផងមានពេលធ្វើការផងឈ្នះទាំងពីរអ្នកបរាយមែនទេខ្ញុំខ្ញុំបានមេតាវីខ្លះមុនគាត់មកធ្វើមេតាវីយើងគាត់លោកប្រាក់ជាមួយនោះបាច់ទេបងឲ្យល្មមមកស្រួលទៅចប់ត្រឹមខ្ញុំមិនជួយស្រួលឲ្យគាត់ដើរតួជាមជ្ឈត្តករអ្នកស្រួលក្រៅពន្ធតឡាការណាខាតចំណេញប៉ុណ្ណានៅត្រឹមហ្នឹងអត់ហើយកុំទៅទៀតជឿខ្ញុំទៅទី1យូរណាស់មានអ្នកឡប់ឡើងក្តីមិនដឹងទី1យូរណាស់ហ្នឹងក្តីស្រុកយើងណាបើស្រុកគេមិនដឹងទេទី1យូរណាស់ងាយទេទោះឈ្នះក៏យូរដែរទី2ខាតទ្រពដល់ពេលយើងមានបញ្ចប់ខ្លីៗអញ្ចឹងក្រៅប្រព័ន្ធមានក្រៅប្រព័ន្ធទេញោមដល់ពេលគាត់មានអារម្មណ៍ហត់អញ្ចឹងនាងនាងយៈនឹងគាត់ត្រាប់ទៅគាត់មានអារម្មណ៍ហត់អញ្ចឹងគាត់អស់ការចង់គុំអស់ត្រាំហ្នឹងមួយយ៉ាងគាត់ធ្នាក់ឈ្នះផងនោះចាប់ដើមសង្វេខ្លួនហ្មងសង្វេថាអញគួរណាធ្វើអញ្ចឹងគិតថយក្រោយមួយយ៉ាងគាត់ពិចារណាតាមខ្សែធម្មទេសនានឹងទៅគាត់បានសោតាបតិផលខ្លះជារិយបុគ្គលខ្ញុំមិនមែនចោតធម្មតាណាខ្លះជារិយបុគ្គលប៉ុន្តែពេលនោះគាត់ជុំគាត់ជុំរឿងកំហុសរបស់គាត់នោះណាមួយទៀតគាត់យំតូចចិត្តថាបើគាត់ធ្លាប់រស់នៅស៊ីតសាច់ហ្នឹងតទៅគាត់រស់មិនទៅពូយៈនោះណាប្រសាមពុតក៏ណែនាំឲ្យនាងមកខាងទៀតហ្នឹងឲ្យឲ្យកូននឹងទិយៈកណី3ទៅនាងនោះអត់ប្រមខ្លាចណាដល់ពេលព្រះអង្គធានាថាមិនអីទេនៅវិញឯនោះ3ទៅចាប់ថាបកូនហ្នឹងឲ្យយកនាងនឹងធ្វើសម្លាញ់ទៅហើយយកទៅចិញ្ចឹមទៅគោរពអានេះសម្លាញ់ណាយកទៅចិញ្ចឹមទៅឲ្យបាយឲ្យទឹកឲ្យកន្លែងនៅឯនោះឋាននៅតែមិនសក់នោះតនុកចង់ទៅនៅខ្ទមស្រែស្រួលជាងស្ងាត់ហើយគេចេះលើកបាយឲ្យទៅដល់ពេលឃើញមិត្តភ័ក្ដិសង្គ្រោះយូរយូរទៅចេះអនុកថាអញយកប្រយោជន៍តាមម្ខាងជួយមិត្តចឹងមិនកើតគាត់ចេះអាវិធីមើលទឹកភ្លៀងហ្នឹងគាត់ជាមនុស្សណាក៏ជួយប្រាប់ទឹកភ្លៀងទៅហើយអ្នកស្រុកក៏ផ្អើលយកបាយយកទឹកជូនទៅដែរទៅបង្កើតបានជាតម្លាប់បូជាខ្ទមនេះដែលអាត្មាហ្នឹងចេះតែដាក់បាយចេះតែទៅចាំគោឲ្យវិចបាយវិចបាយទៅហើយមិនទាន់ហ៊ានស៊ីហើយយកទៅដាក់សែកសោយអ្នកតានោះមិនយល់តែពិតរឿងគេអញ្ចឹងតែដឹងគេទៅដាក់យល់ដែរយល់ដែរអូស្ដាប់បានដែរនោះស្មានងុយដេកសោយដែរនៅបានយូរបងនៅបានយូររបស់គេមានញោមណាសួរអីនេះមើលដូចមានសំណួរក្នុងខមមិនមួយណាបើក Facebook
តែតែឃើញចំណុចអវិជ្ជមានរបស់សង្គមហើយក្នុងចិត្តគិតចង់ឲ្យសង្គមល្អតែមិនដូចបំណងចេះតែគិតច្រើនឈានដល់ដំណាក់កាលគេងលក់ឬក៏លក់មិនទៀតលក់អត់គេងមិនអឺញោមអារបៀបបែបហ្នឹងមានណាមានច្រើនណាមិនមែនតែរឿងសង្គមទេសូម្បីតែរឿងបុគ្គលឯកជនដែរគេឲ្យឈ្មោះថាទម្លាប់ក្នុងការគិតដែលអត់ដាច់ស្រេចញោមអាទម្លាប់ក្នុងការគិតដាច់ស្រេចកុំថារឿងធំជួនកាលរឿងតូចដែរដូចយើងយកអញ្ញូទៅវាយកង់ឡានញោមដែរឃើញយកអញ្ញូវាយកង់ឡានហ្នឹងយើងមិនវាយហ្នឹងមិនបែរមុខចេញក្បាលនៅតែហ្នឹងដៃវាយយ៉ាងដាក់ក្បាលខ្លួនឯងភូយ៉ាងការគិតបែបមិនដាច់ស្រេចគឺការគិតបែបឡងទៅមុខក្រោយឲ្យទៅដល់ម៉ោងហ្នឹងគិតទៀតហើយគិតមិនឲ្យស្រេចមកទេមិនសម្រេចថាអឺអញ្ចឹងមកអញយកតាមផ្លូវហ្នឹងខាតចំណេញប៉ុណ្ណាក៏អញធ្វើអញ្ចឹងមកអត់អញ្ចឹងឯងហើយមើលតែរៀបសម្រេចដេកហ៎ហើយស្អែកឡើងមកទៀតតម្លាប់ក្នុងការគិតមិនដាច់ស្រេចធម្មតាវិធីជួយសង្គមទោះវាបានផលប៉ុណ្ណាក៏ដោយវាតិចច្រើនយើងគួរទៅជ្រើសផ្លូវមួយជ្រើសវិធីមួយហើយជ្រើសឲ្យល្មមមៀតអាការជ្រើសធំពេកកុំកើតដែរជាធម្មតាតែយើងជ្រើសធំពេកគិតដាច់ស្រេចទេព្រោះធំហួសមៀតណាកាលណាយើងមៀតតូចហើយយើងជ្រើសការងារធំសមត្ថភាពតិចយើងជ្រើសការងារច្រើនវាអត់ទៅរួចដល់វាអត់ទៅរួចវារសេមរសាមឧទោសថាបើយើងចង់ជួយសង្គមព្រោះកដៅកាហើយរឿងអីមួយយើងចាប់យកជ្រុងណាមួយដែលយើងអាចធ្វើបានបានហើយចាប់តាមរយៈធម្មទេសនាឧទោសថាបើជាលោកណាហើយទៅជួយរឿងអីបើក្រៅទេសនាបុយលឯណាទៅឆ្កាដៃឆ្កាជើងឡើងតឡាការការពីឯនោះអញ្ចឹងមានអញ្ញៃបុយលមនុស្សចេះគិតថាបើបុយលមនុស្សឲ្យមានគំនិតល្អជាច្រើនទៅវាជាជ្រុងមួយនៃការកែអញ្ចឹងណាវាតោះយើងជ្រើសស្អីមួយឲ្យស្រេចត្រូវនឹងសមត្ថភាពហើយធ្វើវាដដែលដដែលឲ្យវាទៅមុខបានវាលែងអាសេមសាមបើយើងគุยតែមើលគ្រប់តែរឿងហ្នឹងតែនេះមានរឿងតែនោះមានរឿងដល់ពេលសេវាកិច្ចការយកមកធ្វើវាធំពេកចាប់តែនេះបន្តិចចាប់តែនោះបន្តិចវាកើតទៅជាមូលហេតុធ្វើឲ្យការគិតដាច់ស្រេចដល់ពេលអាការគិតដាច់ស្រេចហ្នឹងវាតបក្បាលយើងរាល់យប់វាដេកលក់ទេព្រោះគិតដាច់ស្រេចអាហ្នឹងវាចង់ទៅញុំជឿទេរឿងតូចដោយរឿងធំប៉ុណ្ណាដោយឲ្យតែយើងទៅឡប់គិតដាច់ស្រេចដេកលក់ហើយសម្រាប់ខានអញ្ចឹងចំណេញប្រហែលធ្វើរោស៊ីអញ្ចឹងមកចង់ជួយសង្គមអញ្ចូលខាងហ្នឹងមកអូថោបើចង់ចូលជួយសង្គមតាមរយៈអីមានឈរខាងរត់អញ្ចូលខាងរត់បើថាបើឆាំងអញ្ចូលខាងបើឆាំងអូថោអញ្ចឹងបើឲ្យវាស្រាច់អញ្ចឹងអត់អីទេតែបើវាមិនស្រាច់ឡងទៅឡងមកថ្ងៃហ្នឹងគិតទៅនឹងត្រែស្អែកឡើងមកដល់ត្រឹងហ្នឹងដេកលក់ទៀតហើយស្អែកឡើងមកត្រឹងទៀតស្អែកឡើងមកទៅនឹងទៀតគិតបែបឡងឡងដូច្នេះម្ចាស់សំណួរមិនដឹងឮអត់ម្ចាស់សំណួរអឺជាធម្មតារឿងសង្គមមួយមិនមែនរឿងតូចទេក៏មិនមែនបើថាអាត្មានិយាយចឹងទៅហើយនឹងខ្ញុំអាចទៅកែអីបានទេគ្មានណាកែអីបានទាំងអស់ហើយមេឃដីមួយណាទូលតែឯងកើតប៉ុន្តែជឿជាក់ថាបើសិនបើយើងជ្រើសរកកិច្ចអីមួយដែលមានទំហំល្មមមាត់ណាហើយធ្វើវាទៅដាក់ចិត្តឲ្យស្រេចថាជ្រើសយកអញ្ចឹងទៅវាមិនសូវកុហកហាយទេឧទាហរណ៍ថាបើយើងគិតថាសង្គមយើងវិបត្តិកើតចេញពីវិបត្តិតធិជាហេតុអញ្ចឹងយើងព្យាយាមខ្លាយជាគ្រូខ្លាយជាអ្នកចែកលេខកំណត់ខ្លាយជាអ្នកព្យាបាលតធិខ្លាយជាអ្នកព្យាបាលភាពងងរបស់ខ្មែរខ្លាយជាសាស្ត្រាចារ្យខ្លាយជាស្អីក្នុងផ្នែកណាមួយជាបាលយុវជនបានមកក្រុមមកកងតូចបរិជ្ញមិត្តឲ្យវាធំយូរយូរទៅបានច្រើនមានអាធ្វើចឹង
បើជ្រើសការងារដាច់ស្រេចអញ្ចឹងវាមិនសូវខលខាយទេតែបើសិនបើយើងមិនបានចាប់យកជ្រុងណាមួយដាច់ស្រេចហើយអង្គុយតែប្រមូលរឿងដែលបង្កើតឡើងក្នុងសង្គមហើយអត់ដឹងធ្វើអីមុខជាដេកគិតឡងទៅឡងមកហើយហើយដេកមិនលក់នឹងហើយដូច្នេះមានប្រមមានប្រមជ្រើសធ្វើស្អីមួយឲ្យដាច់ស្រេចហើយយកវាឲ្យល្មមប្រមាណហើយរីករាយជាមួយផលនេះការធ្វើរបស់ខ្លួនទៅដូចការបញ្យលមនុស្សអញ្ចឹងបានមួយអីមានអ្នកយល់បានមួយដែរតែស្មារអត់រីករាយអ្នកមួយហ្នឹងទៅវាសប្បាយចិត្តដែរមិនយើងនិយាយមកនៅកោមបានមួយណាក៏បានមួយដែរមែនអត់ញោមញ៉ឹងយើងយកត្រឹមមួយទៅកំណត់ផលវាថាត្រឹមហ្នឹងទៅកុំកំណត់ផលធំពេកបើកំណត់ផលធំទេទៅវាអត់មានរឿងឲ្យសប្បាយចិត្តតែបើកំណត់ផលប៉ុណ្ណឹងអាចសប្បាយចិត្តដែរមួយថ្ងៃបានមួយដែរតាមានវិធីអញ្ចឹងមិនដឹងគេញោមណាសួរអីទេនេះឃើញសនួរមកកណោខ្ញុំកណាសូមថ្វាយអង្គមសូមសួរថាបារមីតើពាក្យថាបារមីកណាឃើញគ្រូមន្តអង្គមប្រើពាក្យនេះច្រើនទី2តើធ្វើដូចម្តេចបច្ចុប្បន្នអ្នកធំមួយចំនួនមានមច្ឆរតិជំនឿច្រើនរឿងបារមីអាត្មាបញ្យលសັບឲ្យញោមស្ដាប់ណាបារមីមានន័យថាម៉េចទៅយើងនិយាយសັບសិនបារមីហ្នឹងមានន័យថាបដិបទាឬខប្រតិបត្តិដែលនាំទៅរកភាពខ្ពង់ខ្ពស់បរមៈណាបរមៈបរមៈហ្នឹងវាថ្លៃថ្លាណាវាប្រសើរណាវាធំណាគោលដៅស្អីមួយដែលវាធំណាប្រយោជន៍ស្អីមួយដែលវាធំណាយើងហៅថាបរមៈឧទោដូចព្រះអញ្ចឹងព្រះអង្គមានគោលដៅថាជួយមនុស្សឲ្យរួចចាក់ទុកទាំងពួងធំហ៎ហើយមនុស្សមានទូចណាជួយទាំងអស់ហ្មងដូច្នេះគោលដៅនោះវាធំណាស់កិច្ចការនោះវាធំណាស់ហៅថាបរមៈដើម្បីបានបរមៈនឹងបានវាតើតមានខបដិបត្តិឈានទៅរកនោះធ្វើមិនឲ្យបានវាត្រូវមានដើមទុនមិនអញ្ចឹងឯងដូច្នេះអាខបដិបត្តិដែលជាដើមទុនទៅរកបរមៈនឹងហៅថាបារមីភាសាបាលីណាខ្លាយពីបរមៈទៅជាបារមីក្នុងន័យមួយទៀតបារមីនឹងមានន័យថាបដិបទាដែលកំចាត់ដុតបំផ្លាញនៅបាបធរឥឡូវយើងយកទៅន័យមួយទៅកំច្រើនពេកតែមួយហ្នឹងទៅបដិបទាខប្រតិបត្តិកិច្ចការបេសកកម្មភាសាសកលដើម្បីឲ្យបាននៅភាពខ្ពង់ខ្ពស់ដើម្បីដល់នៅគោលដៅខ្ពង់ខ្ពស់គេហៅថាបារមីបើយើងគិតន័យហ្នឹងបារមីតែក្នុងរឿងល្អទេមែនអត់បារមីក្នុងរឿងល្អទេឲ្យចូលរត់ខ្មោចចូលខ្មោចចេញស្រែកបកាច់បកិនឈួតអលីអលីរវត់ខោរវត់ឲ្យបារមីទេបារមីទងចូលម្ដងលូនលូននឹងដីរួមត្រាតខោមកគេហ្នឹងបារមីទេយកកវត់កាប់ខ្លួនឯងអានថាអីហ្នឹងបារមីទេអត់ទេដូចមនុស្សអត់គ្រប់ទឹកបើសិនបានយ៉ងជាបារមីមិនមែនអ្នកជំងឺប៉េរូស៊ីបារមីដែរហើយអង្គុយស្រែកគេចងជើងនោះណាពួកមានអីខុសគ្នារូបបារមីទាំងជប់ទាំងថ្ងៃហ្មងស្រែករហូតមិននឹងទឹះមិននឹងតវ៉នបារមីមិនមែនជាភាពលីលាអញ្ចឹងទេប៉ុន្តែគ្រូម៉ោទាំងឡាយហ្នឹងគាត់មិនដឹងជាទាញពាក្យណាយកទៅប្រើឲ្យគាត់ហ្នឹងមានរិទ្ធមានដែរចេះគាត់យកពាក្យនឹងទៅប្រើតាមពុតមុខលបគាត់ទេញោមអញ្ចឹងញោមមិនខ្ជិលញោមរកស៊ីមុខលបលក់បបលក់អីហ្នឹងទៅជាងើបពីព្រឹកហើយបារមីខ្ជិលដាក់ទៅជើងពៀនទៅគួយទៅថាអញ្ចឹងទៅបានលុយចូលនេះធម្មតាមុខលបយើងខ្ជិលយើងត្រូវបំប៉ោងស្អីដែលវា
អួតរឹតអួតអីចឹងទៅមានស្អីនៅពីក្រោយមានខ្មោចកាន់មានអ្នកតានៅពីក្រោយខ្នងមានព្រះអង្គគ្រូនេះកាន់អញស្នងអញចឹងទៅមនុស្សវាជឿដល់ពេលមនុស្សដែលកំពុងតភ័យស្រីឃ្លានវាត្រូវការទីពឹងជាពិសេសមនុស្សល្ងងមនុស្សកំពុងតភ័យកំពុងតស្រីកំពុងតឃ្លានកំពុងតវិបត្តិមនុស្សត្រូវការភាពកក់ក្ដៅដូច្នេះគេប្រឌិតរឹតប្រឌិតអំណាចហ្នឹងឲ្យអ្នកហ្នឹងវាកក់ក្ដៅចិត្តប្រឌិតដោយតែលោកបក់ផ្លិតហ្នឹងណាអញទៅបីតាដេកទេវតាដាក់មុងឲ្យចឹងមនុស្សស្ដាប់វាអតិចអីអញរកអ្នកចឹងយូរហើយណាកំពុងអកុហលក៏ហើយរឿងទ្រពរឿងសង្គមរឿងរោគរឿងរោគគាដូច្នេះមនុស្សវាហេងហាងខ្ញុំពួកមនុស្សកំពុងតែហេងហាងដល់ពេលមនុស្សហេងហាងកុហលក្រហាយក្នុងចិត្តនឹងវាត្រូវការស្អីមួយដែលពិសេសដាក់ទៅវាបានសពយ៉ាងវកក់ក្ដៅអញ្ចឹងដល់ពេលអញ្ចឹងមនុស្សខូចវាឆ្លៀតឱកាសអញ្ចឹងខ្ញុំប្រឌិតខ្លួនអញ្ចឹងទៅប្រឌិតថាវាចេះប្រឌិតថាចុះអាយុរាប់រយរាប់ពាន់រឹតមើលឃើញដឹងលឺរឿងអីប្លែកៗអញ្ចឹងមកមនុស្សលងងវាកក់ក្ដៅរឿងហ្នឹងដល់ពេលយើងមើលយល់វាគួរថាវាអង្គុយតែស្ដីថាអង្គុយតែបន្ទោសអញ្ចឹងទៅអញ្ចឹងវាកើតជាភាពកក់ក្ដៅក៏បូជាទ្រព្យជាលុយជាកាក់លែងខ្វល់លែងខ្វាយទាំងអស់អាកាដីក៏បានដែរប្រកបទៅណាក៏បានដែរប្រអល់វិញទឹកមិនដីហ្មងអញ្ចឹងបច្ចៈញោមអ្នកសួរថាបារមីហ្នឹងគេប្រើសម្រាប់តែបដិបទាហៅទៅលើវត្តប្រតិបត្តិដើម្បីឈានទៅរកភាពពងពោះទេឧទោរិកាចៃទានអញ្ចឹងដើម្បីខ្លាយជាអ្នកត្រាដឹងវាត្រូវតែចៃលែកអាហ្នឹងវត្តប្រតិបត្តិយល់ខ្ញុំឲ្យទានឲ្យបាយឲ្យទឹកឲ្យគេឲ្យឯងសារលជាបារមីការបដញ្ញាក្នុងកុសលធម៌ជាអធិដ្ឋានបារមីសេចក្តីព្យាយាមក្នុងកុសលធម៌ជាវិរិយៈបារមីសេចក្តីអត់ធន់រក្សាកុសលធម៌ជាខន្តីបារមីការតម្កល់ចិត្តស្មើក្នុងការរក្សាសេចក្តីល្អជាឧបេក្ខាបារមីអញ្ចឹងបានបារមីទានជាបារមីសីជាសិលជាបារមីវិរិយៈជាបារមីខន្តីជាបារមីសច្ចៈជាបារមីការរក្សានូវភាពត្រូវត្រង់ប្រកាន់សច្ចៈវិជ្ជាដើម្បីរក្សាកុសលធម៌ជាបារមីបេសកកម្មដើម្បីបាននូវភាពកំពង់ពោះជាបារមីហើយបើយើងនិយាយជាគតិសង្គមថាបើញោមឃើញស្រុកមានបញ្ហាញោមខំប្រឹងរៀនតាំងចិត្តខ្លាចជាអ្នកប្រាជ្ញមួយកាន់ការងារខ្លាចជាមន្ត្រីនាយករដ្ឋមន្ត្រីឬក៏ខ្លាចជាអ្នកប្រាជ្ញបញ្ញវន្តណាមួយដើម្បីជួយស្រុករាប់ថាជាបារមីបានបើអញ្ចឹងរាប់បានអាចនឹងខ្លាចជាជនមានឥទ្ធិពលមួយដើម្បីជ្រងអ្នកទុនជ្រាយអញ្ចឹងណាអានឹងគេថាបេសកកម្មឈានទៅរកភាពកំពង់ពោះអ្នកអញ្ចឹងទេដែលសំហៅថាអញមានបារមីបើហៅណាបើយើងកុំហៅយ៉ាងហៅយ៉ាងហៅវិញស្រុកឡើអានេះគ្រាន់ថាបើសិនអ្នកនឹងហៅត្រូវជាងមែនអត់ពួកវាត្រូវណីតើគ្រូម៉ោទាំងឡាយគ្មានបារមីអីទេយាថាទៅណាអានឹងគេវិសិល្បៈក្នុងការរកលុយរកកាក់រកមុខរកមាត់រកភាពគ្រប់ត្រូលគេធ្វើអញ្ចឹងតន់ទេខ្ញុំដូច្នេះយើងប្រើបារមីត្រូវអានឹងបើសួរមានបកស្រាយចឹងវាមិនមែនបារមីទៅនៅរឿងអស់នោះឯងខ្ញុំចង់សួរអីទៀតទេយើងបញ្ចប់ត្រឹមហ្នឹងឬយ៉ាងម៉េចយប់ហែចប់ហើយគឺជិះឡាននឿយណាស់ចឹងបញ្ចប់ត្រឹមហ្នឹងហើយញោមអ្នកមើលតទៅណាអ្នកនៅមើលពេញហ្នឹងយើងបញ្ចប់ដោយសារញោមគាត់ធ្វើដំណើរជិះឡានមួយថ្ងៃហើយនឿយពេកហើយស្អែកត្រូវតទៀតអាត្មារឿងនេះដែរអញ្ចឹងក៏ចម្រើនពរញោមគ្រប់គ្នានៅក្នុងនឹងអ្នកមើលហើយនឹងអ្នកទាំងក្នុងទាំងក្រៅទាំងអស់បញ្ចប់ទៅនឹងចុះស្អែក